ម្ដេចឡើយអូនមិនយល់ចិត្តនៅតែខឹងគ្មានក្តីអាណិតបងតូចចិត្តណាស់ណាស្រីថ្លៃបងស្រឡាញ់បានឆ្អឹងបងតែងប៉ុន្តែដោយចិត្តភ័ក្រក្តីគ្រប់គ្រាចង់តែនៅចិត្តស្រីអន់ចិត្តរឿងអីជាស្ដីចូលក្នុងជាតិនេះគ្មានចង់បានអ្វីក្រៅពីចិត្តស្មោះស្នេហ៍ស្មោនៅក្នុងរំភួងដៃអូដៃបីត្រកូលត្រជាក់ចិត្តបងស្រឡាញ់តែអូបងហ៊ានលះបង់មិនស្ដាយជីវិតអូនចង់បានអ្វីក៏សុខចិត្តព្រោះត្បិតបងស្រឡាញ់អូនដល់ចឹងលាញ់អូនស្ទើរទៅហើយមិនដេចឡើយអូនមិនយល់ចិត្តនៅតែខឹងគ្មានក្តីអាណិតបងតូចចិត្តណាស់ណាស្រីថ្លៃបងស្រឡាញ់បានឆ្អឹងបងតែងប៉ុន្តែដោយចិត្តភ័ក្រក្តីគ្រប់គ្រាចង់តែនៅចិត្តស្រីអន់ចិត្តរឿងអីជាស្ដីចូលបងស្រឡាញ់អូនដល់ចឹង
សូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងតាមដានទស្សនាការ live របស់ខ្ញុំទាំងអស់គ្នាវិលមកជួបគ្នាសារថ្មីម្ដងទៀតជាមួយនឹងការ live របស់ខ្ញុំនៅក្នុង retreat នេះបាទអញ្ចឹងរៀងរាល់ថ្ងៃអង្គារយើងតែងជួបគ្នានៅក្នុងសកម្មភាពនៃការ live ហើយតែងតែបានលើកយកនៅប្រធានបទជួបគ្នាបាទប្រធានបទសំខាន់តាក់ទងទៅទីផ្សារដោះដូរកីឡាករដែលកំពុងតែកើតមានឡើងយ៉ាងកក្រឹកកក្រែងបាទស្របពេលដែលក្លឹបធំជាច្រើនបាទក៏កំពុងតែដុតដៃដុតជើងបាទក្លឹបដែលទិញបានហ្នឹងក៏នៅខ្លះក៏នៅបន្តទិញខ្លះទៀតក៏ស្ងាត់ហើយខ្លះក៏មិនទាន់ទិញបានបាទហើយខ្លះទៀតហ្នឹងក៏តែភាគច្រើនទិញបាទភាគច្រើនគឺទិញហ្មងអត់មានអត់ទិញទេដោះដូរនៅក្តៅនេះគឺភាគច្រើនគឺក្លឹបមួយគាត់ចូលទីផ្សារមកដើរ shopping គេហៅថា player shopping គាត់ចូលទីផ្សារស្វែងរកនៅកីឡាករតែម្ដងកម្រក្លឹបអត់ដោះដូរណាបាទកម្រមានក្លឹបអត់ដោះដូរណាតែគាត់ថាក្តីបារម្ភបងប្អូនជាអ្នកគ្រប់គ្រង Man U គាត់តែងតែបារម្ភរឿង Man U នឹងអត់ទិញបានកីឡាករតែខ្ញុំគាត់ថាបានអត់ទេបាទមិនអត់ទេគាត់តិចហើយច្រើនតែប៉ុណ្ណឹងបាទគាត់គេបាន2 3ហ្នឹង Man U អាចបាន1បាទតែនៅសល់រយៈពេលយូរទៀតមកទីផ្សារដោះដូរកីឡាករត្រូវបិទទ្វារបាទអញ្ចឹងទោះបីជាបាល់ចូលលេងរដូវកាលថ្មីក៏ដោយក៏ទីផ្សារនៅបើកទ្វារបាទចូលដល់ពាក់កណ្ដាលខែ8បាទទើបអាចបិទទ្វារវិញអញ្ចឹងណាបាទចាំបានបាទយើងឃើញសម្រាប់ transfer window បាទទីផ្សារដោះដូរបើកទ្វារហ្នឹងគឺខែមករាបើកទ្វារថ្ងៃ1ហើយបញ្ចប់ទៅថ្ងៃ31អញ្ចឹងបាទខ្ញុំឆែកមើលច្បាស់ព្រោះសល់បើរយៈពេលខែ7ដល់ខែ8សល់មួយខែពេញទៀតបាទបងប្អូនអ្នកគ្រប់គ្រងកំភៃបាទកំភៃរឿងទិញបានមិនអត់ទេបាទគាត់ថាវាអាចនឹងយូរឆាប់តែប៉ុណ្្នឹងហើយក៏អាចនឹងតិចនឹងច្រើនតែប៉ុណ្្នឹងបាទនៅក្នុងប្រទេសអង់គ្លេសយើងឃើញថាដូចបិទនៅពាក់កណ្ដាលខែ8ណាបាទបើកឡើងយើងឃើញថ្ងៃទី1ហ្នឹងយើងចង់និយាយថាទីផ្សារដូចតិចបាទហើយដល់ក្តៅជារៀងរាល់ឆ្នាំគឺពាក់កណ្ដាលខែ8អង់គ្លេសមិនបិទទ្វារប៉ុន្តែបើសិនជាអត់មានការផ្លាស់ប្ដូរអីទេអាហ្នឹងវាជាបិទពាក់កណ្ដាលខែ8ដដែលបាទវាឆ្នាំនេះវាមានព្រឹត្តិការណ៍នៅកាតាបាទ World Cup នៅកាតាដូច្នេះ World Cup នៅកាតាអញ្ចឹងវាអាចនឹងវាធាក់ថយរឿងដោះដូរហ្នឹងណាបាទអញ្ចឹងខ្ញុំឆែកមើលឲ្យច្បាស់តិចសិនបាទពួកខ្ញុំអត់បានតាមដានថ្ងៃហ្នឹងដែរបាទអញ្ចឹងវាអត់ច្បាស់លាស់ថ្ងៃហ្នឹងបាទម្ដងតពាក់កណ្ដាលខែ8អីបិទអស់ហើយបាទអូនេះឃើញហើយបាទអញ្ចឹង transfer window ឆ្នាំនេះនៅយូរបាទនៅយូរទៀតបាទសម្រាប់អង់គ្លេសអញ្ចឹងបងប្អូនភាគច្រើនគាត់បដោតនៅអង់គ្លេសព្រោះអង់គ្លេសទីផ្សារធំបាទទីផ្សារធំអញ្ចឹងបងប្អូនបដោតនៅអង់គ្លេសភាគច្រើនអញ្ចឹងនៅអង់គ្លេសយើងឃើញថាបិទនៅថ្ងៃទី1ខែកញ្ញាបានបិទអញ្ចឹងនៅសល់យូរទៀតបងប្អូនអត់សល់មើលខែ7ខែ8 8 9 2ខែទៀតបាទអញ្ចឹងតាមដានដោះដូរនេះគឺដល់កបាទ2ខែទៀតបាទនេះគឺការអាប់ដេតចុងក្រោយថ្ងៃទី1ខែកញ្ញាបានបិទទ្វារណាបាទអញ្ចឹងនៅសល់ច្រើនណានៅសល់2ខែទៀតអញ្ចឹងរឿងដោះដូរហ្នឹងក៏កុំបញ្ញាប់ពេកបាទchứមិនមែន Man U ធ្វើអាំងhơiគេក៏ដោះដូរតាមសម្រួលបាទគេខ្វល់គេបាទទិញបានឥឡូវហ្នឹងក៏បានមិនបានឥឡូវហ្នឹងក៏អូខេបាទសូមអរគុណហើយសូមអរគុណដល់វិញ288ដែលជាការទំព័រកីឡាអនឡាញដ៏សម្បូរបែបខាង Chain ក្នុងពោះការដកដាក់ប្រាក់រហ័សទាន់ចិត្តសុវត្ថិភាពខ្ពស់តាមរយៈប្រព័ន្ធធនាគារ4វិញ ABA True Money និង Eclida បាទសម្រាប់បងប្អូនជាសមាជិកថ្មីចុះឈ្មោះដាក់ប្រាក់លេខដំបូងទទួលបានការបន្ថែមជូន
រហូតដល់ទៅ111%ណោះបាទហើយជាពិសេសគឺមាន promotion ពិសេសមានឡានមានអីទៀតបងប្អូនចូលចិត្តការលេងបាល់បកបាល់អីបាទបាទហ្នឹងហើយមួយវិញទៀតក៏សូមអរគុណជាបឋមនេះសូមអរគុណដល់អ្នកឧបត្ថម្ភអាវបាទអាវ Aston Villa អស់ស្រស់ស្អាតនេះគឺបានការឧបត្ថម្ភពីលោកថាច់មករាដែលជាអ្នកលក់សម្លៀកបំពាក់អាវបាល់ទាត់ដល់ល្បីល្បាញមួយហើយគាត់លក់តែអនឡាញទេគាត់មាន shop មានអីទេប៉ុន្តែបងប្អូនចង់កំងម៉ូតអីម៉ាកអីឆ្នាំណាក៏ដោយបាទឲ្យតែមានរូបឲ្យគាត់មើលថាខ្ញុំចង់បានអាវចេះខ្ញុំចង់បានអាវនោះវារៀងចេះតាំងពីឆ្នាំនេះបានបាទគាត់ថាទៅការពេលចាំតិចទេបាទអញ្ចឹងអាវនេះគឺគាត់នេះគឺអាវគាត់ឲ្យខ្ញុំឯងឧបត្ថម្ភមកខ្ញុំពាក់បាទអញ្ចឹងអរគុណធំដល់គាត់បាទអាវស្ទើរឡានស្អាតបាទអាវស្ទើរឡានស្អាតអញ្ចឹងបើបងប្អូនចង់កំងអាវកំងអីតាក់ទងគាត់ផ្ទាល់ណាបាទឬបើអត់ស្គាល់ Facebook page គាត់បាទ inbox ចូលក្នុង page របស់ខ្ញុំមកខ្ញុំតម្លាក់ link ឲ្យបាទអញ្ចឹងម៉ូតអាវអីក៏មានដែរបាទសម្រាប់លោកថៃមករានគាត់អ្នកដែលកំងអាវបាទហើយអាវគាត់រៀងស្អាតណាបាទអញ្ចឹងសាច់ស្អាតអីស្អាតទាំងអស់បាទអរគុណអញ្ចឹងយើងថ្ងៃនេះប្រធានបទរបស់យើងគឺមានច្រើនប៉ុន្តែជាទូទៅខ្ញុំមិនបាច់និយាយព្រោះខ្ញុំបានសេប្រធានបទដាក់នៅខាងក្នុងនឹងដែរហើយប្រធានបទយើងមាននិយាយពី Gabriel Jesus ដែលថ្ងៃនេះពិនិត្យសុខភាពមុននឹងប្រកាសផ្ទេរផ្លូវការទៅចូលរួមនឹង Arsenal រឿងបាសេនិង Man U ចរចារឿង De Jong រឿង Man City និង Arsenal ដែលគឺតែទិញបានអ្នកចាំទីថ្មីម្នាក់មួយបាទអ្នកចាំទីដៃទី2ថ្មីម្នាក់មួយរឿង Chelsea ចរចាជាមួយកីឡាករ4នាក់3-4នាក់ក្នុងពេលតែមួយបាទ Chelsea ក៏កំពុងដុតដៃដុតជើងខ្លាំងដែរប្រូបាទអ្នកគ្រប់គ្រង Chelsea ទាំងឡាយបាទ Chelsea បារម្ភខ្លាំងជាងគេនោះគឺរឿងនេះហើយបាទរឿងខ្សែការពារបាទព្រោះខ្សែការពារអត់សូវចំប្រកបសម្រាប់ Chelsea ទេចេញហើយចូលវិញពិបាកទិញណាស់ឥឡូវនេះបាទហើយរឿង Di Maria រឿង Dembele រឿងរូបគូច្រើនណាបាទខ្ញុំខ្ជិលសរសេរទៅអាប្រធានបទហ្នឹងជួនកាលសរសេរទៅខ្ញុំនិយាយទៅវាគ្រប់ដណ្ដប់អស់ខ្ជិលសរសេរបាទអញ្ចឹងបងប្អូនមើលអីសួរអីហ្នឹងក៏ឆ្លើយតាមហ្នឹងបាទព្រោះវាច្រើនពេកច្រើនរឿងហើយពេលខ្ញុំនិយាយទៅវាគ្រប់អស់ហើយ cover អស់ហើយបាទសូមសួស្ដីដល់បងប្អូនអស់បានចូលរួម comment ថ្ងៃនេះគឺមានរៀនរាវីសួស្ដី set so menu បាទ Mr. Bot បាទ Boost Chan Andy ហេងសេរីឧត្តមបាទផិនភក្តីជេមសករោសសួស្ដីពុកម៉ាក់បាទលឹមសវណ្ណរាជអមនីបាទកាងរតទីវឌ្ឍនា Cristiano KH បងតាសាឡាញបង Man U Man City ទេបាទមែនដឹងតែបាន UCL ហើយលីតទិញបានកីឡាករប្រហែលហើយឆ្នាំនេះមារ៉ាបញ្ញានិសាបាទកាងរតវឌ្ឍនាអាប់ដេត Arsenal Transfer News សុករវុធបាទសួស្ដីវឿនចន្ទថាពេបសុភេងបាទអាវស្តុននេះខ្ញុំនិយាយចឹងតាក់តងចង់បានអាវនេះគឺតាក់តងចូល page ខ្ញុំមកបាទ inbox មកខ្ញុំតម្លាក់ link page ដែលអ្នកលក់ឲ្យបាទហើយតាក់តងគាត់តទៅបាទខ្ញុំអត់មែនអ្នកលក់ទេគាត់ថាមាន page អ្នកលក់ហើយយើងតាក់តងគាត់ផ្ទាល់ណាអរគុណច្រើនបាទអរគុណច្រើនចឹងយើងទៅប្រធានបទរបស់យើងដំបូងពាក់ព័ន្ធទៅនឹងរឿង Gabriel Jesus ដែលបានផ្ទេរមកចូលរួមជាមួយ Arsenal ទៅហើយបាទជាទីបំផុតបាទយើងឃើញថាខ្សែប្រយុទ្ធអន្តរជាតិរបស់Brazil Gabriel Jesus ចុងក្រោយក្រុមដែលប្រជែងឈ្នះគឺ Arsenal មិនមែន Chelsea ទេការគិតរបស់ខ្ញុំក៏ខុសដែរបាទតាមពិតការគិតរបស់ខ្ញុំក៏ខុសដែរខ្ញុំមើលទៅឃើញមានក្លឹប Spurs ក្លឹប Arsenal ក្លឹប Chelsea ហើយនៅមាន Real ផងនៅតែជេចបាទចចាមអារាមចុងក្រោយគឺមិនមែនក្លឹបដែលមានកៅអី Champions League ទេដែលទិញបាន Gabriel Jesus ផ្ទុយទៅវិញក្លឹបដែលទិញបាន Gabriel Jesus បាទគឺក្លឹប Arsenal នៅទៅវិញទេបាទតែ Arsenal ខ្ញុំមិនរំពឹងថាអាចទិញបាន Gabriel Jesus ផងបាទក៏ដោយសារតែ Arsenal អត់មានកៅអី Champions League បាទប៉ុន្តែមិនមែនជារឿងធំដុំឡើយពីព្រោះ Gabriel Jesus នេះគាត់ជ្រើសរើសយក Arsenal ដោយសារតែមានអ្នកបញ្ចុះបញ្ចូលគាត់អ្នកបញ្ចុះបញ្ចូលដ៏សំខាន់របស់ Arsenal នោះគឺនាយករបស់ក្លឹប Arsenal លោក Edu បាទ Edu ដែលជាម្ចាស់ក្លឹប
សំទោសម្ចាស់ក្លឹបដែលជានាយករបស់ក្លឹប Arsenal នាយកផ្នែកកីឡារបស់ក្លឹប Arsenal ហ្នឹងគាត់ជនជាតិប្រេស៊ីលដូចជា Gabriel Jesus ដែរអញ្ចឹងគាត់ដើរតួយ៉ាងសំខាន់នៅក្នុងការចរចានេះហើយ Gabriel Jesus គាត់ក៏សប្បាយចិត្តនឹងធ្វើការជាមួយ Edu បាទអញ្ចឹងគាត់ក៏ជ្រើសរើសយក Arsenal ទៅគាត់សុខចិត្តអត់បានលេង Champions League ក៏បានដែរបាទឲ្យគាត់សុខចិត្តជ្រើសរើសយក Arsenal ព្រោះ Arsenal មានកី Champions League ណាអញ្ចឹងប៉ុន្តែគឺសុខចិត្តយក Arsenal ដោយសារតែ Edu បាទ Edu បាទសូមសាកថ្មកុំព្យូទ័របន្តិចបាទព្រោះខាងបងប្អូនដែលមើលតាម YouTube នេះចង់អស់ថ្មបាទបាទអូខេអញ្ចឹង Edu ដើរតួនាទីយ៉ាងសំខាន់បាទក្នុងការបញ្ចូល Gabriel Jesus ឲ្យមកកាន់ Arsenal ហើយជាមួយគ្នានឹងផងដែរខ្ញុំចង់និយាយថាបាទការដែល Gabriel Jesus មក Arsenal នេះគឺជារឿងល្អមួយសម្រាប់ Arsenal ព្រោះយើងឃើញថាមិនមែនដោយសារតែ Gabriel Jesus គាត់លេងធ្លាក់ជើងទេបានគាត់ចេញពី Man City គឺដោយសារតែការមកដល់របស់ Erling Haaland ឯណោះទេបាទទើបធ្វើគាត់សម្រេចចិត្តចាក់ចេញពី Man City ណាបាទអញ្ចឹងគាត់គិតថាបើសិនជាគាត់នៅគាត់អត់បានលេងជម្រើសដំបូងទេមិនមែនថាអូគាត់លេងធ្លាក់ជើងហើយ Man City ត្រូវលក់គាត់ចេញហើយបាទគាត់មកហើយមែនទេបាទគឺគាត់នៅលេងទម្រង់គាត់ល្អប្រសើរទាំងក្រុមជំនួយជាតិប្រេស៊ីលក៏គាត់នៅលេងល្អដែរដាក់លេងមិត្តភាពមួយជប៉ុនជាមួយនឹងកូរ៉េខាងត្បូងនៅទាត់ចូលបាទអញ្ចឹងមិនមែនគាត់អន់ទេបាទគឺគាត់ចង់ចាក់ចេញដើម្បីស្វែងរកជំរឿនទី1ឲ្យបានជាក់លាក់ដើម្បីគាត់នៅប្រជែងយកកៅអីនៅក្នុងក្រុមជំនួយជាតិប្រេស៊ីលបាទ FIFA World Cup 2022ចុងឆ្នាំនេះនៅកាតាបាទកីឡាករណាអត់សូវបានលេងទៀងទាត់ពិបាកនៅក្នុងការរកកៅអីលេងបាទក្នុង World Cup ណាបាទអញ្ចឹងឆ្នាំនេះកីឡាករខ្លះដែលគាត់អត់សូវបានលេងគាត់ព្យាយាមចេញហ្មងទៅលេងក្លឹបតូចក៏ដោយក្លឹបធំក៏ដោយក្លឹបល្មមក៏ដោយគឺគាត់ចេញដើម្បីស្វែងរកឱកាសលេងឲ្យបានទៀងទាត់បាទជាក់ស្ដែងដោយ Gabriel Jesus នឹងជាដើមឡាក់បាទអញ្ចឹង Arsenal មកដល់ថ្ងៃនេះគឺដូចជាបាន3នាក់ហើយបាទបាន3នាក់ហើយណាបាទ Arsenal ទី1បាទគឺបានកីឡាករ Fabio Vieira ខ្សែបម្រើ Portugal ទី2កីឡាករអ្នកចាំទី Matt Turner បាទ Matt Turner ហ្នឹងគាត់ហើយ4នាក់ហើយបងប្អូន4នាក់ហើយMatt Turner ទៅម្សិលមិញអ្នកចាំទីអាមេរិកាំងបាទពីក្លឹបបាទក្លឹបនៅប្រទេសអាមេរិកដូចជាក្លឹបបាទក្លឹបស្អីគេ New England Revolution បាទតែមាន New England Revolution មកអ្នកចាំទីហ្នឹងគឺមកជំនួសបាទអត់ទាន់មកជំនួស Berlino ឯ Berlino នៅដដែលទេបាទ Matt Turner ហ្នឹងគឺគាត់មកហ្នឹងគឺអ្នកចាំទី back up ដែរប៉ុន្តែបើតាមដឹង Berlino ស្នើសុំចាក់ចេញណាបាទ Berlino គាត់អត់បានលេងដៃទី1អញ្ចឹងគាត់សុំចាក់ចេញអញ្ចឹងបាន Arsenal ទិញសកូអ្នកចាំទី Matt Turner នេះទុកជំនួសដៃទី2ព្រោះដៃទី1គឺ Aaron Ramsdale ណាដៃទី2គឺ Matt Turner ហ្នឹងហើយមកទៅបាទព្រោះ Berlino គាត់នឹងមិនលេងជាដៃទី2របស់គេទេបាទគាត់នឹងស្វែងរកទៅលេងនៅអាឡម៉ង់ក៏ដោយក្លឹបល្មមក្លឹបតូចក៏ដោយគាត់ត្រូវលេងដៃទី1បាទហើយណាមួយដោយសារ Man City ក៏ទិញអ្នកចាំទីបាទមួយពីអាឡម៉ង់មកដែរដូចជាកីឡាករ Ortega អ្នកចាំទីសញ្ជាតិអាឡម៉ង់ណាបាទ Ortega ហ្នឹងទៅប្រកាសថាបានសម្រេចចិត្តចូលរួមមួយនឹង Man City ដែរបាទម៉ាត់ Ortega ហ្នឹងគាត់ជនជាតិអាឡម៉ង់ហើយគាត់ទិញពីក្លឹប Arminia Bielefeld បាទហើយ Jack Stephen អ្នកចាំទីអាមេរិកាំងដៃទី2របស់ Man City ក៏ Man City កំពុងតែរកច្រកឲ្យគាត់ខ្ចីជើងឬក៏លក់ចេញបាទហើយយក Ortega នេះមកជំនួសវិញអញ្ចឹងទាំង Arsenal ទាំង Man City គឺបានអ្នកចាំទីដៃទី2ម្នាក់មួយបាទម្នាក់មួយ Arsenal បានអ្នកចាំទីអាមេរិក Man City បានអ្នកចាំទីជាតិអាឡម៉ង់ប៉ុន្តែមិនទាន់ប្រកាសផ្លូវការទេណា Matt Turner ប្រកាសហើយប៉ុន្តែសម្រាប់បាទOrtega ហ្នឹងនៅមិនទាន់ប្រកាសទេតែគាត់បានលាអ្នកគ្រប់គ្រងរបស់ Arminia Bielefeld ហើយដឹងតែគាត់មកចូលរួមជាមួយ Arsenal ហើយសំទោស Man City ហើយបាទ
Arsenal ម្នាក់ទៀតដែលទិញបានដំបូងគេនោះគឺកីឡាករ Brazil Marquinhos បាទខ្សែបម្រើស្លាបដែលទិញមកពីក្លឹបSao Paulo បាទនៅក្នុងប្រទេស Brazil មកជាង3 លានផោនជាង3 លានអឺរ៉ូហើយទី2គឺកីឡាករ Fabio Vieira ទី3 Matt Turner ទី4 Gabriel Jesus ក៏មិនទាន់ប្រកាសផ្លូវការចេញពី website ផ្លូវការរបស់ក្លឹបនិងគេហទំព័រ page ផ្លូវការរបស់ក្លឹបដែរប៉ុន្តែបានពិនិត្យសុខភាពព្រឹកមិញនេះហើយតម្លៃផ្ទេគឺ45 លានផោនដែល Man City ព្រមទទួលយកពី Arsenal 45 លានផោនតម្លៃប៉ុណ្ណេះគឺជាតម្លៃខ្ញុំគិតថាថោកហើយបាទសម្រាប់គុណភាពត្រឹម Gabriel Jesus បាទថោកហើយបាទខ្ញុំគិតថាអាច50 លានផងប៉ុន្តែ Arsenal ទិញបាន45 លាននេះថោកហើយបាទតែមិនត្រឹមតែប៉ុណ្ណោះ Man City ក៏មិនត្រឹមតែប៉ុណ្ណោះ Arsenal នៅមានកីឡាករស្ថិតនៅក្នុងបញ្ជីទិញចូលជាច្រើនទៀតបាទតាមខ្ញុំដឹងណាបាទនៅមានកីឡាករមួយចំនួនទៀតដែល Arsenal ត្រូវការនាំចូលបាទជាពិសេសថ្មីនេះ Arsenal បានតាក់ទងទៅ Real Madrid បាទសាកសួរអំពីស្ថានភាពរបស់កីឡាករខ្សែបម្រើអេស្ប៉ាញបាទ Marco Asensio ដែល Marco Asensio នេះក្រៅពី Arsenal ទៅបាទក៏យើងឃើញមាន Man U ហើយមានក្រុម Chelsea ផងដែរ Chelsea Man U Arsenal 3ក្រុមនេះគឺកំពុងតែតាក់ទងបាទទៅនឹងខ្សែបម្រើ Marco Asensio របស់ Real ដែល Real មិនមែនចង់លក់គាត់ទេបាទ Marco Asensio នេះតែគាត់ខ្លួនឯងគឺគាត់ស្វែងរកការលេងជាក់លាក់ជំរឿសដំបូងព្រោះឆ្នាំទៅក្រុមការដឹកនាំរបស់លោក Carlo Ancelotti គាត់អត់បានលេងជំរឿសដំបូងទៅហើយដូច្នេះខ្ញុំនិយាយទៀតថាឆ្នាំនេះកីឡាករណាក៏ដោយបាទបើដឹងថាខ្លួនឯងអត់សូវបានលេងរត់រះស្វែងរកក្លឹបថ្មីដើម្បីស្វែងរកឱកាសលេងឲ្យបានទៀងទាត់ពីព្រោះ World Cup នៅកាតាកំពុងរងចាំបើសិនជា Asensio អត់បានលេងបានន័យថាក្រុមជម្រើសជាតិអេស្ប៉ាញក្នុងការកោះហៅគាត់ក៏មានភាគរយតិចតួចដែរទោះបីជាកោះហៅក៏គាត់មិនបានលេងជម្រើសទី1ក្នុងក្រុមជម្រើសជាតិអេស្ប៉ាញដែរវាអញ្ចឹងMarco Asensio នេះយើងឃើញថាគុណភាពត្រឹមគាត់ Man U Chelsea Arsenal គឺគាត់យកទៅអូខេមកតែបើ Real វាហាយពេកបាទហាយពេកអញ្ចឹងគាត់ពិបាកប្រជែងបាទតើគាត់គីឡូធ្ងន់គាត់ top scorer តើគាត់ top assist អីបាទគាត់បានលេងជំរឿនដំបូងតែបើសិនជាត្រឹមគាត់ទេពិបាកហើយឥឡូវ Real យើងឃើញនាំចូល Tchouaméni មកទៀតបាទអញ្ចឹងគាត់កាន់តែរៀងឃ្លាតឆ្ងាយទៅហើយបាទហើយណាមួយបើសិនជាល្អមែនតើបើសិនគាត់ចេញអញ្ចឹងគឺល្អព្រោះ Asensio នេះក៏មាន fan គាត់ច្រើនដែរណាបាទចង់ឃើញគាត់លេងចង់ឃើញគាត់អីពីព្រោះគាត់មិនមែនជាកីឡាករដែលលេងអន់បាទមិនមែនកីឡាករដែលលេងអន់លេងចាំតែស៊ីប្រាក់ខែទេបាទគាត់លេងមានគុណភាពគ្រាន់តែថាគាត់ពិបាកប្រជែងជាមួយកីឡាករល្អៗផ្សេងទៀតរបស់ក្លឹប Real Madrid នាពេលបច្ចុប្បន្ននេះតែប៉ុណ្ណឹងបាទហើយ Arsenal នេះក៏បាទក្រៅពី Marco Asensio ដូចជានៅមាន Rafinha របស់ Leeds ណាបាទក៏ Arsenal នៅបន្តការតាក់ទងជាមួយ Leeds ដែរហើយក្នុងនាមខ្ញុំអ្នកគ្រប់គ្រង Leeds នេះដូចខ្ញុំនិយាយអញ្ចឹងខ្ញុំថាខ្ញុំត្រៀមចិត្តរួចហើយក្នុងការបាត់បង់ Rafinha និង Calvin Phillips បាទបើសិនជាឆ្នាំនេះ Calvin Phillips មួយ Man City ហ្នឹងវាស្ទឹងតែ 100% ហើយបើនៅចរចាលក្ខខណ្ឌតខ្លួនមួយចំនួនទៀតបាទថ្លៃផ្ទេថ្លៃអីហ្នឹងដូចត្រូវគ្នាជាង60 លានតែ Man City មិនទាន់ប្រកាសជាផ្លូវការនៅឡើយទេណាបាទវានៅលក្ខខណ្ឌ paperwork បាទខិតបទដ្ឋានផ្ទេអីមួយចំនួនទៀតមិនទាន់ធ្វើរួចរាល់អញ្ចឹងរងចាំតែប៉ុណ្្នឹងហើយគេប្រកាសផ្លូវការ Calvin Phillips ផ្ទេទៅMan City ហើយតម្លៃផ្ទេដូចជាង50ឬក៏60 លានបាទក្នុងល្បាក់ហ្នឹងបាទដែលប្រកាសជាបឋមណាបាទព្រម Leeds ហើយនឹង Man City បានព្រមព្រៀងគ្នារួចទៅហើយអញ្ចឹង Calvin Phillips ដឹងតែចេញហើយប៉ុន្តែមិនទាន់ប្រកាសផ្លូវការមួយទៀតគឺ Rafinha ក៏ដឹងតែកំពុងមិនដឹងទេគឺកំពុងតែចរចាជាមួយក្លឹប 2-3 ក្នុងពេលតែមួយបាទតាមដឹងនោះមាន Arsenal នេះមួយដូច Chelsea ក៏មានដែរហើយនឹង Barcelona ហើយនឹង Spurs បាទ Spurs ក៏ចូលរួមប្រជែងដែរ Rafinha ហ្នឹងបាទប៉ុន្តែក្លឹបដែលគៀកកិតជាងគេនៅពេលនេះគឺ Arsenal ទៀតបាទ Arsenal ដូចជាមានសង្ឃឹមតែប្រហែលថ្ងៃនេះបាត់និយាយរឿង Rafinha បាទជាយើងមិនដឹងថាយ៉ាងម៉េចដោយសារ Leeds ទាថ្លៃខ្ពស់ពេកព្រោះ Rafinha នេះបើក្រោម55ទៅ65លាន Leeds អត់លក់ទេបាទដំបូងដៃគេយើងឃើញហើយគឺក្រុមអ្នកមានបុណ្យ Barcelona យកភ្នាក់ងាររបស់
Rafinha គឺលោក Deco ហ្នឹង Deco យើងធ្លាប់ជាអតីតកីឡាកររបស់បាសេស្រាប់ហើយគាត់ជាជនជាតិប៉ូទុយហ្គាល់ដើរកំណើតប្រេស៊ីលយកមកធ្វើជា agent ហើយ agent របស់គាត់នេះគឺចរចាទៅមានប្រសិទ្ធភាពមួយបាសេណាពីព្រោះគាត់ធ្លាប់ជាកីឡាករបាសេស្រាប់ហើយឥឡូវនេះគឺស្ងាត់ឈឹងហើយព្រោះបាសេឬសូថ្លៃផ្ទេ55ទៅ60លានជាងគឺបាសេអត់មានឆ្លើយឆ្លងអីទៀតទេបាសេទុកឲ្យស្ថានភាពហ្នឹងវាដើរទៅតាមដំណើរឲ្យ Rafinha គាត់ទៅចរចាមួយក្លឹបផ្សេងអស់ចិត្តសិនបើរឿង Rafinha ជាមួយបាសេគាត់អូខេហើយបាទគាត់អូខេទៅហើយ Rafinha មួយបាសេណាបាទ Rafinha ក៏ពេញចិត្តបាទក្លឹបបាសេលក្ខខណ្ឌផ្ទាល់ខ្លួនកិច្ចសន្យាអីឲ្យ4ឆ្នាំ5ឆ្នាំហ្នឹងក៏ Rafinha គាត់សប្បាយចិត្តហើយនឹងប្រាក់ឈ្នួលប្រាក់អីហ្នឹងគឺថាចរចារួចស្រេចហើយជាមួយនឹងRafinha នេះកីឡាករមួយភ្នាក់ងារកីឡាករហើយនឹងក្លឹបបាសេប៉ុន្តែរវាងក្លឹបនិងក្លឹបបាសេមួយលីត្រអត់តន់ត្រូវគ្នាទេព្រោះតម្លៃផ្ទេគឺខ្ពស់សម្រាប់បាសេគឺ55ទៅ65លានអឺរ៉ូបាទប៉ុន្តែតម្លៃនេះក៏នៅតែកំពុងចរចារវាង Arsenal រវាង Chelsea និងក្រុម Spurs ដែរហើយ Arsenal នេះក៏គេសង្ឃឹមថាជាក្លឹបមួយដែលអាចនឹងមានឱកាសនាំយក Rafinha ដែរតែ Rafinha ដូចខ្ញុំនិយាយអញ្ចឹងគឺគាត់ពេញចិត្តបាសេហើយណាតែរឿងក្លឹបរបស់គាត់មិនអាចសម្រេចបានគាត់ពេញចិត្តបាសេតែបាសេអត់មានលុយទិញគាត់ធ្វើមិនព្រោះលីតតែអ្នកសម្រេចថាលក់មិនលក់បាទគាត់គ្រាន់តែអូខេ personal term លក្ខខណ្ឌតខ្លួនតែរឿងថាគាត់ព្រមទទួល65លានមិនមែនជាគាត់អ្នកសម្រេចចិត្តទេគឺក្លឹប Leeds United ព្រមទទួលឬមិនទទួលគឺរឿង Leeds បាទអញ្ចឹងគាត់បានត្រឹមថាអូខេឥឡូវអត់អីទេបងឯងទៅចរចាជាមួយម៉ែឪខ្ញុំចុះខ្ញុំអូខេហើយបាទប៉ុណ្្នឹងខ្ញុំទទួលយកបានហើយហ្នឹងគឺរឿង Rafinha បាទឲ្យគាត់ទៅចូលរួម Arsenal គាត់មិនមែនសប្បាយចិត្តនឹងទៅចូលរួម Arsenal ទេបើមិនចឹងគាត់មិនមែនអូខេលក្ខខណ្ឌតខ្លួនជាមួយនឹងបាសេទេបាទរឿងលក្ខខណ្ឌតខ្លួនរបស់បាសេហ្នឹងគាត់អូខេតាំងពីខែ4បាទមិនមែនអូខេឥឡូវអូខេតាំងពីខែ4តែគាត់ដោយសារតែបាសេគ្នាវាអត់លុយបាទភាគីកីឡាករហ្នឹងគេពេញចិត្តហើយលីកថាលក់វាមិនអត់លក់ទេព្រោះកីឡាករក៏គេចង់ចាញ់ដែរបាទប៉ុន្តែតម្លៃផ្ទេលីកចង់បានប៉ុណ្ណឹងបាទ55ទៅ65លានអឺរ៉ូបាទទើបអាចមកចរចាបានឡើងលើហ្នឹងចុះក្រោមហ្នឹងក្នុងល្បាក់ប៉ុណ្ណឹងបាទអញ្ចឹង Arsenal បើថាសង្ឃឹមទិញបាន Rafinha ខ្ញុំក៏ចង់និយាយថាឥឡូវហ្នឹងបាសេអត់ធ្វើសកម្មភាពអីគឺនៅស្ងៀមតែធៀបពិតបាសេមានព្រៀបបើសិនជាបាសេមានលុយបាសេមានព្រៀបព្រោះកីឡាករស្រឡាញ់ក្លឹបបាសេណាតែបាសេគ្នាវាអត់លុយចាំមើលបាសេលក់ Frankie de Jong មួយចេញបានអាហ្នឹងបានមានរឿងតទៀតតែបាសេមិនមែនតាមតា Rafinha ហ្នឹងទេនឹងមានកីឡាករDembele ក៏កំពុងចរចាកិច្ចសន្យាត្រូវបើកប្រាក់ខែឬក៏មិនឲ្យគាត់ទៀតហើយនៅមាន Lewandowski មួយទៀតបាទ Lewandowski ហ្នឹងក៏បាសេឲ្យ Lewandowski ចាំដែរបាទ Lewandowski ហ្នឹងបាសេលោក John Laporta បានតាក់ទងទៅភ្នាក់ងាររបស់ Lewandowski លោក Pini Xavi ថាឲ្យកីឡាករអត់ធ្មត់សិនបាទបាសេធ្វើការងារគ្រប់យ៉ាងដើម្បីយក Lewandowski ទៅចូលរួមឲ្យខានទៅបានអត់អីទេឲ្យកីឡាកររក្សាភាពអត់ធ្មត់ឲ្យបានខ្ពស់សិនខ្ញុំអាចជ្រុលព្រោះមករយៈនេះ Lewandowski គាត់ក៏បានមានអារម្មណ៍ថាគាត់រៀងឆេវឆាគាត់ខឹងដែរខឹងបើយន់អត់បើកទ្វារគាត់ចេញបាទគាត់ចង់និយាយថាគាត់រៀងក្តៅក្រហាយដែរបើយន់នៅរឹងពេករឹងអត់ព្រមបើកទ្វារគាត់ចេញបាទអញ្ចឹងគាត់ចង់មួម៉ៅក្តៅក្រហាយហើយអញ្ចឹងទេបាសេគឺលោក Jean Laporta ដែលជា President របស់បាសេហ្នឹងគាត់បានប្រាប់ថានៅឲ្យស្ងៀមរក្សាភាពអត់ធ្មត់ដើម្បីបាទរក្សាភាពអត់ធ្មត់ក្រុមបាសេអត់បោះបង់ចោល Lewandowski ទេនឹងព្យាយាមធ្វើគ្រប់បែបយ៉ាងដើម្បីយក Lewandowski ណាអញ្ចឹងមិញខ្ញុំនិយាយរឿងពាក់ព័ន្ធ Arsenal Rafinha ហ្នឹងវាពាក់ព័ន្ធទៅណាយើងបាន3 4រឿងបងប្អូនបាទអ្នកណាសួររឿង Rafinha ក៏ខ្ញុំបាននិយាយឲ្យដែរគាត់ថាពេលនេះអ្នកដែលមានលុយហើយកំពុងចរចាបន្តពីបាសេហើយសកម្មជាងគេគឺ Arsenal តែមិនប្រកាសថាបានទៅ Arsenal ទេខ្ញុំនិយាយទៀតមិនប្រកាសថាបានទៅ Arsenal ទេគ្រាន់តែ Arsenal ក្នុងចំណោម4ក្លឹបដែលកំពុងប្រជែង Arsenal Chelsea Spurs ហើយ Barca គឺ Arsenal វាសកម្មជាងគេបាទចរចាផ្ទាល់ជាមួយកីឡាករជាមួយនឹង Leeds បាទងាកទៅរឿង Lewandowski ខ្ញុំនិយាយបញ្ចប់តែម្ដងទៅបាទនឹកដល់ហ្នឹងហើយនិយាយកុំឲ្យដាច់ Lewandowski ជាមួយនឹង Barca គឺបានប្រាប់ឲ្យអត់ធ្មត់មិនបោះបង់ចោលក្នុងការតាមទិញទេកុំភ័យបាទព្រោះស្នេហានេះគេហៅស្នេហាទុំទាវហើយបដូរផ្ដាច់បដូរអាចគ្នាស៊ីហ្នឹងបាទខាងប្រុសក៏មិនបោះចោលខាងស្រីក៏មិនបោះចោលខាងប្រុសអញ្ចឹង
cứ tha si up si clean cho mỗi kia nắng tu mai cái mình ao mấy còn tới đây bà một vùng rút kia nó trong dây lẹ nè rút đây tay hưởng tính đô việc rút một ca bữa vô cả là có cái câu chữ bác thì phải đăng đa cúc bà thì phải đăng bà chẳng đăng không mấy giây còn là tha lời ní tầm lại tê ná bà xế hiên ao sai sập liên ở rô tới bài dơn on prom từ tu bài dơn trong ban học sập liên ở rô tranh có tranh cho học sập liên ở rô tại bởi dương mưa hàng trên không ti xá sầm đạp là vấn đề ski để miền vây sam sập bay và sam sập bay năm là 2 năm đi cứ tầm lại tê không ti xa đó đô rồi bọc quất bà sai sập phèm liên ở rô tê bà xe ao sai sập liên việc khóc nia tại pram liên tê bà xe ao sai sập liên khóc nia tại pram liên tê bằng tay bài dân ở pram từ tê miền này tha bài dân bờ sân chỉ lụa và lụa ban lướt play tịp xa này thì là con ở miền vây sam sập bay ní bài dân chi dâm lụa ban lướt đầm lái tịp xa này bà chi dâm lụa ban lướt đầm lái tịp xa này chân mình đang tham bài dân đọc sai từ tam phơi na tê tí muối cứ cầm bông để rong chấm menu cho cha vô Frankie de Jong nghĩa từ rừng Frankie de Jong vinh mong thôn rồi bà bỏ từ rừng Frankie de Jong vinh ai lớn đi menu ai miền sừng khâm khơi bình lư clack là hỏi bị rừng Frankie de Jong ai tham menu mưa khơi clack là hỏi bị play đại Frankie de Jong đa mà căn cái là than Old Trafford bọn to bị bà xe hay là menu ban prom priên kia le initial fee ban này than đầm lấy tê chia bạc thầm bong tờ 4 cứ bạc xe trong ai menu bong 25 liên pound đó bong 25 liên pound rồi hỏi ban tụm nạ ca và tốt bong ở group chất sập tới chất 75 liên pound và chân đầm lấy ní mà package ní anh vậy ban tha Frankie de Jong mình mến đầm lấy 25 năng thế anh ấy initial tha bong pi tụm nạ ca tờ 4 menu bong 25 liên rồi có smart đằng học sập liên ở rố nạ ca tí pi thử bong mấy ở group ban chất 15 liên ở rổ bà tớ ai dốt Frankie de Jong tới bàn còn tay ở nạ ca tí muối 25 liên pound rồi có smart đằng học sập liên ở rổ nâng cứ phía kia đằng pi miền này tham menu hay nâng Barcelona ban prom priên kia hỏi bà nhưng khơi po miền thay ní ban chọc sai hỏi tha bà xế có ban prom priên kia chỉ mùi menu từ tua dốt nơi tầm lấy tầm 4 bà cứ 25 liên pound smart đằng học sập liên ở rổ bà vì cả bong làm 4 này chẳng phần lư này ca mau căn menu cứ khơi mình toàn tha cọt đấy bàn tay phồng phiền kia nó làm lại tê ban ha bị ai bị rồi pu hỏi nè bà bị ai chuyện rồi pu hỏi bà chẳng địa control menu có hiện bài chất hơi nè là có tha ơi bàn nam bán tại bàn Frankie để cho môi nâng mau có bài chất đây bà này full package mình 85 liên nè update mấy mà pi Fabrizio Romano bay mau Munich nhưng khơi tha initial fee cứ 65 liên hơi bong bậc khúc add on a time sub group 85 liên euro nhưng chỉ lấy vậy cho làm 10 liên đi đó nhưng khá chất 5 liên mình 65 liên bà 65 liên tờ 4 hay hai time một hay liên bị lơ tiết nơi add on bà chẳng bị làm 85 liên euro đi cất lôi euro bà bởi cốt lôi pound với thầm tài và hai chiếc tung 80 liên pound nữa có 70 liên pound cả bà tập năng này bà đối này được trong đi menu tên như cứ lôi mình tây tây bàn tay quát cứ chuyện top target rồi bao lúc everything hack bà number 1 target rồi bao everything hack bà đại có tinh môn kia khan ta ban mà slot vừa ca mới kia là sạc nơi Amsterdam Arena bà đối này mình miền Việt tha nhiều nhớt được nông ca vô cái là cô Frankie de Jong một tỷ bà hỏi bà sân chia bà xe ban lui bà hai chỉ 85 liên euro pika tinh Frankie de Jong đi bà xe đừng vô tơ bị phiết bà nên thằng allocate bà bị phiết vô từ tinh ai nghĩa từ rốt Rafinha nó khác tới ai dốt từ vì dốt lên Lewandowski nó khác tới trong Lewandowski bà dân tia là hốt đó là 60 liên này nè bà tia đó 60 liên rồi nè trong bữa 60 liên mà này thà lụa ban lôi bài tập phém so phây phém liên ai nghĩa từ vị dốt từ lơ Rafinha lít tia 20 phém liên từ 60 phém liên điện 2 phém từ 60 liên điện
chẳng mà đây tha không chấm nóng Lewandowski hay nâng Rafinha ai bà xe dục ban tại mùi thì bà ai banទាំងព្រមទេទី1គឺរឿងប្រាក់តម្លៃផ្ទេ transfer fee ទី2រឿងប្រាក់ឈ្នួលព្រោះដូចយើងដឹងហើយទាំងអស់គ្នាថាបាសេកំពុងតែមានវិបត្តិលើបញ្ហាហិរញ្ញវត្ថុជាពិសេសគឺតម្លៃប្រាក់ឈ្នួលកីឡាករដែល over នៅក្នុងច្បាប់របស់ La Liga មាន fan ណាមួយនោះគាត់ថាបាសេត្រូវបានលើកលែងហើយអំពីរឿងប្រាក់ឈ្នួលអីនៅ La Liga តែខ្ញុំមិនទាន់រកឯកសារនឹងឃើញខ្ញុំមិនទាន់ហ៊ាននិយាយថាវាមែនឬមិនមែនហើយដោះស្រាយរបៀបមិនខ្ញុំអត់ទាន់ហ៊ាននិយាយទេបងប្អូនណាបាទខ្ញុំអត់ទាន់ហ៊ាននិយាយព្រោះនេះវា out of control របស់ខ្ញុំហើយបាទខ្ញុំគ្រប់គ្រងព័ត៌មាននឹងអត់បានទេអញ្ចឹងខ្ញុំអត់ហ៊ានបកស្រាយថាម៉េចទេព្រោះដឹងថាបាសេគឺមានវិបត្តិហិរញ្ញវត្ថុហើយក៏ខ្ញុំអត់ទាន់ឃើញព័ត៌មានគេចុះផ្សាយទាំងព័ត៌មានក្នុងស្រុកនិងព័ត៌មានអន្តរជាតិដែរតែមិនដឹងថាគាត់បានប្រភពពីណាមកណាពីលោកប្រភពគាត់យើងមើលមិនបានហើយយើងមើលអត់ទាន់ដឹងហើយគាត់ដឹងឬក៏បងប្អូនណាដឹងក៏ជួយប្រាប់គ្នាតអញ្ចឹងសិនទៅបាទអញ្ចឹង Frankie de Jong មើលទៅគឺភាគរយច្រើនដែលអាចមក menu បាទកើនភាគរយនឹងកាន់តែច្រើនទៅអាចមកដល់ពេលនេះថា 70% ហើយណាដែលចរចាត្រូវមួយ menu ហ្នឹងបាទហើយ menu ទៀតសោតយើងឃើញថាបាទមិនមែនតែ Frankie de Jong មួយទេ menu នៅមានកីឡាករពីររូបទៀតដំណើរគ្នានេះដែលកំពុងតែចរចាផ្ទាល់នៅក្នុងប្រទេសហូឡង់បាទជាមួយក្រុមអាហ្សាក់អង់តូនីបាទអង់តូនីនៅពេលនេះយើងឃើញថាអាហ្សាក់ទាមទារតម្លៃផ្ទេរហូតដល់80លាន€ដល់បាទអាហ្សាក់ទាមទាររហូតដល់ទៅ80លាន€បាទសម្រាប់តម្លៃខ្លួនសម្រាប់តម្លៃខ្លួនរបស់អង់តូនីហើយលើសពីនេះទៅទៀតឥឡូវមិនមែនមានតែ menu មួយទេដូចជា Chelsea ហ្នឹងក៏ប្រកាសថានឹងចូលរួមប្រជែងទិញអង់តូនីដែរណាតែគាត់ថា Chelsea អត់បានតាក់ទងផ្ទាល់ទៅទេគាត់ថាជាការប្រកាសបាទ menu តាក់ទងផ្ទាល់ទៅអាហ្សាក់ហ្មងបាទមានបណ្ដាញលោករិទ្ធិណៈស្រាប់បាទអញ្ចឹងតាក់ទងផ្ទាល់ទៅអាហ្សាក់តែម្ដងតែអាហ្សាក់នៅពេលនេះតម្លៃផ្ទេរហូតដល់ទៅ80លាន€ឯណោះបាទដូចដំបងដៃនោះដូច menu ឲ្យ40លាន€មិនតែខុសគ្នា40លាន40ទៅ45លានផោនប៉ុន្តែអាហ្សាក់ reject មួយឥឡូវនេះ menu គេហៅថា offer the new bid បាទដាក់សំណើថ្មីទៅអង់តូនីទៅអាហ្សាក់ដើម្បីស្វែងរកនៅដំណោះស្រាយប្រាក់ឈ្នួលប្រាក់តម្លៃផ្ទេរថ្មីសម្រាប់កីឡាករអង់តូនីនេះបាទខណៈពេលដែលអាហ្សាក់រឹងថ្លៃហើយមិនមែនថារឹងលេងសើចទេឡើងចង់គុណទ្វេបាទគឺដល់ទៅ80លានបាទជាតម្លៃមួយខ្ពស់ខ្លាំងណាបាទពិបាកដែរហ្នឹងដល់ពេលខ្ពស់ពេកអញ្ចឹងបាទខ្ពស់ពេកអញ្ចឹងពិបាកដែរបើឡើងល្មមតែ40ទៅត្រឹម60អីចឹងទៅអាហ្នឹងអាចពិចារណាដល់ពេលច្រើនពេកឡើង80លានដូចជាមិនថាគុណភាពរបស់អង់តូនីហ្នឹងមិនដល់ទេប៉ុន្តែមិនស័ក្តិសមនឹង80លានទេអង់តូនីបាទប្រធមតា40 50ហ្នឹងគឺល្មមដែរហ្នឹងបាទអង់តូនីបាទគេលោកគាត់មកលេងល្អមកកម្រិតទៀតទៅអាហ្នឹងរឿងផ្សេងតែឥឡូវនេះគាត់ទៅចាប់ដើមល្អនៅអាហ្សាក់ហ្នឹងអញ្ចឹងបើសិនជាគាត់ល្អខ្លាំងថ្ងៃក្រោយទៅហ្នឹងគាត់ឡើងតម្លៃខ្លួនទៀត70 80ទៅអូខេតែអាហ្សាក់រៀងនេះតិចហើយបាទចង់និយាយថារៀងរឹងថ្លៃតិចហើយបាទបើតម្លៃប៉ុណ្ណេះពិបាក menu ទិញមែនតើណាក្រៅពីអង់តូនីគឺនៅមានខ្សែការពារ Lisandro Martinez ខ្សែការពារអាសង់ទី1មួយទៀតដែលលោក Erik ten Hag មុនដំបូងគាត់ចង់បាន Jurrien Timber តែ Jurrien Timber ហ្នឹងដូចជាញ៉ៃដែររៀងពិបាកទិញដែរឥឡូវងាកទៅរកខ្សែការពារអាសង់ទី1មួយទៀតរបស់អាហ្សាក់គឺ Lisandro Martinez តែការពារកណ្ដាលដូចគ្នាហើយ Lisandro Martinez នេះបាទយើងឃើញថាមិនមែនមានតែ menu ទេគឺ Arsenal តាក់ទងទៅមុន menu ទៀតក្រុម Arsenal បាទខ្សែការពារកណ្ដាលអាសង់ទីអញ្ចឹង Arsenal នៅដូចខ្ញុំនិយាយនៅសល់គោលដៅ2នាក់ទៀតបាទលំខ្ញុំនិយាយមុនម្ដងហើយគឺ Rafinha ហើយនិង Lisandro Martinez ហើយ Arsenal ទិញគេបាន4នាក់ហើយណាបាទគេតាក់ទងព្រឹបបានតែ menu នៅអត់ទាន់បានមួយទេដូច្នេះអ្នកគ្រប់គ្រងជាច្រើនរងចាំមើលកីឡាករដំបូងគេដែល menu ទិញបានក្នុងរដូវកាលនេះតើជានរណាហើយមានអ្នកខ្លះទាយថាបានមុនគេហ្នឹងគឺ
De Jongនឹងឯងបាទឥឡូវ De Jong ចិត្តបានមែនប្រកបមែនណាបាទអត់ខុសទេហើយ Man U ក៏បានអនុញ្ញាតឲ្យកីឡាករបាទ Andre Pereira នេះជាកីឡាករប្រេស៊ីលបាទ Man U ឲ្យចេញហើយបាទបន្ទាប់ពីវិលត្រឡប់ពីការខ្ចីជើងពីក្លឹបនៅប្រេស៊ីលបាទដែលពីក្លឹប Flamengo នៅប្រេស៊ីលមកឥឡូវនេះបាសេសំដៅ Man U បានរុញបន្តលក់ឲ្យទៅ Fulham ក្នុងតម្លៃ 8.6 លានផោនបាទគាត់វិលត្រឡប់ពីការខ្ចីជើងពីក្រុម Flamengo វិញណាបាទអញ្ចឹងគាត់ចូលរួមមួយក្លឹបតម្លើងមកថ្មីគឺ Fulham 8.6 លានផោននឹងអត់មានខ្ចីទេគឺទិញយកដាច់ហើយ Andre Pereira ហ្នឹងហើយ Fulham នេះក៏ទៅប្រកាសចិត្តនឹងបានកីឡាករប៉ូទុយហ្គាល់មួយទៀតបាទពីក្លឹប Sporting Lisbon ដូចត្រូវរើថ្លៃគ្នាឲ្យ18លានផោនដែរប៉ុន្តែមិនទាន់បានបណ្ឌិតសុខភាពទេគាត់ថាត្រូវរើថ្លៃគ្នាហើយបាទកីឡាករទិញពីក្រុម Sporting Lisbon គឺឈ្មោះថា Palhinha ខ្សែបំរើប្រយុទ្ធដែរបាទ8-10លានផោនអញ្ចឹងឆ្នាំនេះកីឡាករប៉ូទុយហ្គាល់ដូចមកអង់គ្លេសដូច2នាក់បាទ Fabio Vieira មួយហើយនឹង Palhinha នឹងមួយបាទនៅមានទៀតបាទកីឡាកររបស់ប៉ូទុយហ្គាល់នឹងល្អនៅក្លឹប Wolves កំចរចាទិញកីឡាករពីក្រុម Benfica ពីក្រុម Porto មកទៀតនោះបាទយ៉ាងប៉ូទុយហ្គាល់ដូចមានហាងឆេងហើយមួយទៀតកីឡាករ Porto ពងចរចាជាមួយនឹង PSG បាទអូខេបាទអញ្ចឹងនេះគឺការអាប់ដេតថ្មីសម្រាប់ Fulham ហើយនឹងពាក់ព័ន្ធនឹង Man U បាទក្រៅពីនោះយើងឃើញថា Man U ក៏អត់មានការអាប់ដេតអីថ្មីទៀតទេពីព្រោះរឿងមួយដែលគួរឲ្យចាប់អារម្មណ៍ទៀតហើយវាបានតាក់ទងនឹង Ronaldo បាទតាក់ទង Ronaldo បាទយើងឃើញថាមានការលើកឡើងថា Ronaldo គាត់នឹងចង់ចាក់ចេញបាទទៅរកក្លឹបថ្មីពីព្រោះគាត់មិនចង់ទទួលបានគេហៅថាបទពិសោធន៍ស្តៀងនឹងឆ្នាំ2021ជាមួយ Man U ទៀតទេបាទបទពិសោធន៍ហ្នឹងមិនថាបទពិសោធន៍អាក្រក់បាទ nightmare របស់គាត់ហ្នឹងគឺគាត់អត់ចង់បានទៀតទេគឺគាត់ចង់ស្វែងរកក្លឹបថ្មីដំបូងដែលជាចចាមអារ៉ាមយើងលើកសារថាគាត់តាក់ទងមួយ Bayern ក្រោយមក Bayern ថាអត់ទេអត់មានតាក់ទងទេពីព្រោះ Ronaldo អាចនឹង Bayern យកទៅជំនួសកន្លែងរបស់ Lewandowski ដែលអាចចាក់ចេញទៅចូលរួមជាមួយ Barca ណាតែ Bayern បានបកកែកថាអត់ទេអត់មានតាក់ទង Ronaldo ទេបែបផឹកមិញនេះគឺមានមកទៀតបាទចចាមអារ៉ាមតាក់ទង Ronaldo នឹងមកទៀតបាទថា Ronaldo នឹងគឺចង់ចាក់ចេញឲ្យ Chelsea បាទក្លឹប Chelsea នោះបាទក្លឹប Chelsea នឹងក៏ចង់ចាប់អារម្មណ៍ Ronaldo នឹងដែរក្រោមការដឹកនាំថ្មីរបស់លោក Todd Boehly សារព័ត៌មាន The Mirror របស់ចក្រភពអង់គ្លេសបានចុះផ្សាយប៉ុន្តែរឿង The Mirror រឿង The Sun រឿងអីនេះព័ត៌មានពិតវាមានតិចចចាមអារ៉ាមមានច្រើនបាទហើយព័ត៌មានដោយបងប្អូននិយាយអញ្ចឹងតាច្បាស់ក្នុងការដោះដូរជាងគេគឺលោក Fabrizio Romano ហ្នឹងហើយតែព្រឹកមិញនេះបាទកម្មវិធីថ្ងៃទី26មិនមែនព្រឹកមិញទេ2ថ្ងៃមុននេះសារព័ត៌មាន The Mirror ហ្នឹងបានចុះផ្សាយថា Man U furious over Ronaldo Chelsea link បាទ Man U ពងឈឺក្បាលរឿងការព័ត៌មានថា Ronaldo ចាក់ចេញទាំងលោក Erik ten Hag គាត់បាននិយាយថា Ronaldo នឹងមិនចាក់ចេញទៅណាទេគាត់ទុក Ronaldo ប្រើប្រាស់នៅក្នុងគម្រោងប្រើផែនការយុទ្ធសាស្ត្រកីឡាកររបស់គាត់រដូវកាលក្រោយបាទងាកទៅក្រុម Chelsea នឹង Chelsea ក៏ញ៉ៃអាញ៉ៃរឿង Lukaku ណា Lukaku ដឹងតែចេញហើយឥឡូវគេចរចាត្រូវរើគ្នាអស់ហើយរងចាំតែដូចជាសប្តាហ៍ក្រោយនេះគាត់នឹងហោះទៅទីក្រុង Milan ដើម្បីបាទតេស្តសុខភាពចុងក្រោយមុននឹងធ្វើការខ្ចីជើងជាផ្លូវការបាទក្នុងតម្លៃខ្ចីជើងមួយឆ្នាំហ្នឹង8លានផោនដូចជាបុកថែម add on អីខ្លះទៀតជិត10លានបាទអញ្ចឹងរឿង Man U ទៅ Ronaldo ជាមួយ Ronaldo នេះវាយើងអត់ដឹងថាវាអាចមែនឬមិនមែនទេពីព្រោះ Ronaldo យើងក៏ទួចិត្តគាត់មិនដឹងដែរអ្នកខ្លះថាគាត់នឹងអាចវិលទៅអ៊ីតាលីវិញបាទនេះមានថ្ងៃទី26ដូចគ្នាហ្នឹងក៏មានកសែតរបស់អ៊ីតាលី Gazzetta dello Sport ក៏ថា Cristiano Ronaldo could return to Italy next season with report claim he would be keen to reunited with Jose Mourinho at Roma បាទអាចទៅ Roma ចូលរួមជាមួយ Jose Mourinho អានេះការថ្ងៃ26ដូចគ្នាថ្ងៃ26ដូចគ្នាហ្នឹងបន្ទាប់ពីចេញព័ត៌មានបានហើយ1ម៉ោងក្រោយមកមុននឹង1ម៉ោងគឺតាក់ទងទៅនឹងគាត់
ជាមួយ Chelsea វិញគឺ Ronaldo ណាបាទថ្ងៃ26បានហើយ2ថ្ងៃមុនថ្ងៃនេះថ្ងៃ28បាទអញ្ចឹងខ្ញុំតាមដានមើលនឹងរឿង Ronaldo នឹង2ករណីហ្នឹងហើយនឹងមួយករណីទៀតថ្ងៃទី26ដូចគ្នាប្រហែលជាម៉ោង6ល្ងាចក៏មានក្លឹបមកមួយទៀតដែរមានចចាមរាមួយទៀតដែរគឺថា Ronaldo អាចនឹងទៅចូលរួមជាមួយនឹង Sporting Lisbon វិញណានេះសារគេទំព័រ goal.com គាត់បានសរសេរអញ្ចឹងបាទអាចនឹងវិលទៅកាន់ចូលរួមជាមួយនឹង Sporting Lisbon វិញពីព្រោះ Sporting Lisbon ជាក្លឹបធំមួយដែរនៅក្នុងប្រទេសប៉ូទុយហ្គាល់បាទហើយក៏មានកៅអីអាចមានកៅអី Champions League ផង Sporting Lisbon ឆ្នាំក្រោយបាទហើយជាក្លឹបចាស់របស់គាត់ក្លឹបដែលគាត់បង្កើតគាត់មកបាទក្លឹបដែលបង្កើតគាត់មកអញ្ចឹងគាត់ចង់ទៅបញ្ចប់ទៅវិញជាមួយនឹងក្លឹបអ្នកបង្កើតគាត់មកហ្នឹងដែលគាត់ធ្លាប់និយាយពីមុនមកអញ្ចឹងបាទអញ្ចឹងមករយៈនេះគឺ3-4ក្លឹបបាទជាមួយនឹងរឿង Ronaldo ហ្នឹង Bayern Chelsea Roma Sporting Lisbon បាទហើយរឿងក្លឹបនៅអាមេរិកអត់មានទេបាទអត់មាននិយាយរឿង Ronaldo ទេប៉ុន្តែក្លឹបនៅអាមេរិកបានត្រូវរើគ្នាមួយហើយដោយបានប្រកាសផ្លូវការហើយរឿង Gareth Bale បាទ Gareth Bale បានចុះកិច្ចសន្យាជាមួយក្លឹប Los Angeles FC ទៅលេងនៅសហរដ្ឋអាមេរិកហើយនេះជាព័ត៌មានផ្លូវការហើយណាបាទក៏ប៉ុន្តែដោយ Los Angeles FC ហ្នឹងក៏មិនទាន់ប្រកាសផ្លូវការដែរគាត់ថាយើងគេបាន here we go របស់ Fabrizio Romano គាត់បានបាទសរសេរបាត់ហើយបាទគឺតាក់ទងនឹង Gareth Bale ដែលវិលទៅកាន់ប្រទេសមិនវិលទៅកាន់នេះគឺទៅចូលរួមជាមួយនឹងក្លឹបនៅ Major League Soccer Los Angeles FC បាទអញ្ចឹង Gareth Bale រកឃើញក្លឹបថ្មីហើយកីឡាកររៀលចាស់នៅឡើយ Isco នៅឡើយ Marco Asensio អត់ទាន់រកក្លឹបឃើញថ្មីនឹងគេទេទាំងអនាគតរបស់គាត់អញញ៉ៃនៅឡើយបាទមួយទៀតយើងនិយាយពាក់ព័ន្ធទៅនឹងរឿងកីឡាករChelsea បាទរឿង Chelsea មកទៀតបាទ Chelsea គឺតាក់ទងកីឡាករ4នាក់ក្នុងពេលតែមួយ Chelsea ហើយ Chelsea នេះយើងចង់និយាយថាកំពុងតែញ៉ៃតំបន់ការពារតែម្ដងបន្ទាប់ពី Christensen ហើយនិង Rudiger ចាក់ចេញទៅ Azpilicueta និង Marco Asensio ក៏កំពុងស្វែងរកច្រកចេញអញ្ចឹង Marco Asensio និង Azpilicueta ភាគរយខ្ពស់ណាស់ដែលនឹងចាក់ចេញដោយសារតែ Marco Asensio ក៏ដាច់កិច្ចសន្យាហើយ Cesar Azpilicueta តគេសន្យាមួយឆ្នាំហើយមែនប៉ុន្តែគាត់មាន clause នៅក្នុងហ្នឹងថាគាត់ចង់ចាក់ចេញគឺគាត់ត្រូវបើសិនគាត់ចង់ចេញក្លឹបត្រូវលក់គាត់ចេញណាអញ្ចឹង Chelsea ឈឺក្បាលវិលមុខរឿងខ្សែការពារនឹងខ្លាំងណាស់មួយរយៈនេះ Chelsea នៅពេលនេះកំពុងតែតាក់ទងខ្សែការពារ3នាក់បាទខ្សែការពារ3នាក់ហើយនឹងខ្សែបម្រើប្រយុទ្ធម្នាក់ខ្សែការពារទាំង3នោះមាន Hule Konde ឥឡូវនេះបាទ Sevilla កំណត់តម្លៃផ្ទេឡើងវិញឲ្យ Chelsea offer មកឡើងវិញ65លានអឺរ៉ូ Chelsea ធ្លាប់ឲ្យ50លានម្ដងហើយឥឡូវបាសេទា65លានអឺរ៉ូប៉ុន្តែករណីរបស់ Hule Konde ខ្ញុំបាននិយាយប្រាប់អញ្ចឹងគាត់មានបញ្ហារបួសមិនទាន់ជា Chelsea រៀងញើតដែរក្នុងការទិញខ្លាចតែរបួសគាត់ធ្ងន់យកមកចិញ្ចឹមជំងឺប៉ុន្តែឥឡូវនេះ Sevilla set នៅ price tag ថ្មី65លានសម្រាប់ Hule Konde បន្ទាប់ពីនោះ Chelsea កំពុងតែតាក់ទងយ៉ាងស្អិតរមួតបាទជាមួយនឹង Juventus ទៅលើកីឡាករ Holland បាទខ្សែការពារអន្តរជាតិ Holland Matthijs de Ligt ដែល Matthijs de Ligt នេះយើងឃើញថាឥឡូវនេះ Juventus បាទមិនឥឡូវទេព្រោះ Juventus ធ្លាប់ set release clause រួចទៅហើយនៅពេលគាត់ចុះកិច្ចសន្យាថ្មីហ្នឹងណា100លានអឺរ៉ូបើសិនជាចង់បាន Matthijs de Ligt បាទអញ្ចឹងបានន័យថា Matthijs de Ligt នេះបើសិនជាចេញមែនក៏មិនមែនថោកដែរបើសិនជា Juventus យកយល់ក៏អាចថា80លានអីដែរបាទអត់អាចចាក់ចេញត្រឹម30 40 60ទេបើ release clause គាត់100ទៅហើយនោះបាទអញ្ចឹងបានន័យថាបើសិនជាបាទ Chelsea ហ៊ានទិញក៏ខ្ទង់80លានយ៉ាងតូចបាទខ្ញុំនិយាយអញ្ចឹងបាទតែ Chelsea អត់បោះបង់ទេណាបាទ Chelsea នៅបន្តចរចានិយាយអូកាឡាទៅវិញទៅមកហ្នឹងជាមួយនឹង Juventus រឿង Matthijs de Ligt ទោះបីដឹងតម្លៃខ្លួនថ្លៃក៏ដោយបាទអញ្ចឹង Chelsea ត្រូវដោះស្រាយវិបត្តិខ្សែការពារកណ្ដាលទាំងពីរបាទ Rudiger ចេញ Christensen ចេញអញ្ចឹងត្រូវរកជំនួសមកទាំងពីរហ្នឹងខណៈពេលដែលខ្សែការពារ Holland Nathan Ake របស់ Club Man City ក៏ស្ថិតនៅក្នុងគោលដៅរបស់ Chelsea ដែរ Nathan Ake
thật không list tên cho bao lúc Thomas Tuchel đấy lúc Thomas Tuchel tha là thằng Ake ní nơi Man City ở sơ ban lên như vậy này bà còn ban lên ở tiếng tuột bà dù khơi lúc Pep đã lên khá tử hay là thằng Ake ní maintain cứ chỉ ẩm đất cái là co bao Chelsea bị môn tê tại cả ông Chelsea ở pra còn lụa tại oi còn bần mouse bà lên bần máu nó là bần máu lẹ tới Man City tình một đó à lớn đến Chelsea hậu tình rồi nhỉ là ngày bùa là thằng Ake nó có chuyển đánh này còn lên Man Piro xài cà phê chuyên các bạn cả đào các bạn xài cà phê hồ lòng này và cái bị nô dương khơi là Alexandre Zinchenko có Chelsea trong màn này hay Zinchenko nó Man City bạc cá lụa bạc cá ao chạy tranh được còn lụa tranh từ bốn đấy cứ Everton bà Everton tha ai nâng nom dục Zinchenko từ Kraupi Zinchenko hỏi bà cứ Kraupi Everton hay là đi Chelsea bà tầm đầu xài với chân đầu đợi chuột bà Kraupi Everton hay là đi Chelsea bà Chelsea tha vô máu chuẩn nua mặc bà Chelsea trong vô con máu chuẩn nua còn lái như là bó thì là co mà co học sinh mà co Alonso bà mà co Alonso đã ai chạy tranh mà sai cà phê phê được kia nhưng dính trên cô đi quạt thì là co sinh chiết thì là co sinh chiết ôi cray nè bà dính trên cô nhưng bây nhã ấy là co bo Man City để Chelsea tẹt xuống mỗi tiết cứ là Sterling có Chelsea và các đá sập đá đi Chelsea đang đặt sầm ná tham mấy từ Man City hỏi sầm ná lướt đầm 435 liên pound rồi bỏ Chelsea nó Chelsea Man City chỉ ăn chào Chelsea Man City tha bờ sân chi lụa cứ không chẳng lo bị 25 tới 60 liên euro từ bàn lụa bà 25 tới 60 liên pound đó mà lôi euro lôi pound nó không play tới bà phần tay 35 liên pound nó bỏ Chelsea đặt tới nó cứ ghê run tràn chào chẳng cái lá có bay nhé đây nó đo bên đi rồi bỏ Man City Chelsea chọn bán cứ Sterling Zinchenko hay nó là Nathan Ake vậy nè này và Nathan Ake và vẽ pon ngក្រុម PSG បាទ PSG កំពុងដោះស្រាយគឺខ្សែការពារកណ្ដាលដែលកំពុងតាក់ទងក្រុម Inter គឺខ្សែការពារ Milan Skriniar ហើយ Chelsea ក៏ដោយបាទទាំង Chelsea ក៏ដោយក៏បានតាក់ទងទៅលើទៅកីឡាករ Milan Skriniar របស់ Inter នឹងដែរកីឡាករ Slovakia Inter បានច្រានចោលសំណើ50 លានអឺរ៉ូរបស់ក្រុម PSG រួចទៅហើយម្ដងរួចទៅហើយបាទអញ្ចឹងបានន័យថាតម្លៃរបស់ Milan Skriniar នេះគឺលើ50 លានអឺរ៉ូបាទបើសិនជា Inter លក់ចេញហើយឥឡូវនេះ Chelsea ក៏ចូលរួមប្រជែងជាមួយនឹង PSG ដែរពីព្រោះងាកទៅ Mathis de Ligt បើសិនជាជុំទូព្រមលក់ក្នុងតម្លៃដែលខ្លួនឯងទទួលបាន Chelsea នឹងទិញតែបើអត់ទទួលយកបានទេ Chelsea ប្រកាសចូលរួមប្រជែងជាមួយ PSG ទិញយក Milan Skriniar ពីក្រុម Inter Milan បាទហើយ Inter Milan យើងស្ទាក់ស្ទើរក្នុងការលក់ Milan Skriniar ហ្នឹងតែដោយសារតែ Milan Skriniar គាត់ប្រាក់ខែគាត់ជាមួយ Inter គាត់និយាយគាត់មិនសូវសុខចិត្តដែរបាទជាងគាត់ទៅក្លឹបថ្មីគាត់ដឹងបានប្រាក់ខែខ្ពស់ជាងហ្នឹងតែបើនិយាយពីកលីប Champions League មានដូចគ្នាទេ Inter PSG Chelsea គឺឆ្នាំក្រោយមានកលីប Champions League ដូចគ្នាហើយតម្លៃផ្ទេចង់និយាយថាហាងឆេងក្នុងទីផ្សារដូររបស់ Milan Skriniar 65 លានអឺរ៉ូឯណោះអញ្ចឹង PSG ទៅឲ្យគេ50 លានមិនគេមិនលក់ឲ្យក្រុមទីផ្សារហ្នឹងបាទក្រុមតម្លៃហាងឆេងទីផ្សារហ្នឹងអញ្ចឹង Chelsea មាន option 2ណាបាទនៅអ៊ីតាលីហ្នឹងគឺ Mathis de Ligt ហើយនៅ Milan Skriniar បាទរឿង Inter នេះបាទពាក់ព័ន្ធនឹង Dybala បងប្អូនបាទអ្នកមានអ្នកសួរ Dybala គាត់ឆាប់មកសួរខ្ញុំផ្ទាល់មកតែ Dybala ដល់ណាហើយ Dybala មករយៈមុននេះគឺចរចាស្អិតល្មួតជាមួយនឹងក្រុម Inter Milan តែម្ដងណា Dybala ប៉ុន្តែបាទឥឡូវនេះ Dybala
có hiến clear ngay tranh pi Inter vinh tịch ta hỏi nhưng bài chia đời xa tại Prachnu có tiệc buộc với vì phố có thọp cho cha cho mùi đằng Spurs và chơi mà đón nó cứ mà pay 7 liên pound có tiệc Spurs không mà sao đà chứ mà thà còn vô Prachnu mình thao tê hỏi bà Prachnu thấy nhưng khơi hỏi clubใน Italy bà bạcណាbàមិនសូវហ៊ាន club ណាហ៊ានចាយប្រាក់ឈ្នួលថ្លៃទេបាទឥឡូវនេះលឺសូ Real ណា Real Madrid នេះ Real Madrid នេះក៏បានតាក់ទងនេះបាឡាដែរបាទដើម្បីយកមកជំនួសកន្លែងរបស់ Marco Asensio ដែលត្រៀមនឹងលក់ចេញបាទអញ្ចឹងនេះបាឡាវាអាចមានកលិប2ហើយមួយ Inter ជាមួយនឹង Real Madrid បាទនេះតំលិចលឺចាមរាមថ្មីហ្នឹងណាបាទតែមួយ Real ខ្ញុំគិតថាពិបាកបន្តិចព្រោះឌីបាឡាទៅគាត់មិនចង់ទៅលេងបំរុងទេព្រោះថ្ងៃនេះនៅ Real គឺRodrigo Benzema Vinicius Junior គាត់ប៉ៅដាច់ឯនៅខាងលើហ្នឹងបាទអាចនឹងជំរឿនដំបងអញ្ចឹងបើសិនជាឌីបាឡាទៅគាត់អត់បានលេងជំរឿនដំបងគាត់មិនទៅបាទអញ្ចឹងបើទៅ Inter គាត់បានទៅជំរឿនដំបងគាត់ទៅតែគាត់ថាមួយ Inter រៀងសាញថ្លៃប្រាក់ឈ្នួលបន្តិចណាបាទអញ្ចឹងឌីបាឡានេះដោះស្រាយអត់តន់ចេញទេបាទដោះស្រាយអត់តន់ចេញទេងាកទៅអតីតកីឡាករខ្សែបម្រើអាសង់ទីនរបស់ក្លឹប PSG គឺ Angel Di Maria ការចរចាជាមួយនឹង Barcelona ក៏ស្ងាត់ទៅវិញហើយក៏អត់តន់ឃើញថាមានពន្លឺណាដែលអាចទៅបាសេទេដូច្នេះគាត់ងាកមកចរចាផ្ទាល់បាទជាមួយនឹងក្រុម Juventus វិញហើយនៅពេលនេះហើយ Di Maria ហ្នឹងគឺព្រមទទួលយកសំណើបាទរបស់ Juventus ហើយបាទរបស់ Juventus ហើយបាទយើងឃើញថា Di Maria នេះវ័យគាត់ក៏យើងជ្រេហើយអញ្ចឹងណាបាទគាត់ត្រូវការតែប្រាក់ឈ្នួលល្មមទៅបានហើយបាទអញ្ចឹងគាត់មែនតើគាត់ចង់ទៅលេងនៅបាសេបាទតែបាសេដូចជាចរចាប្រាក់ឈ្នួលទៅអត់ត្រូវរើគ្នាឥឡូវងាកទៅរកបាទនេះវិញហើយបាទងាកទៅរកក្រុម Juventus វិញបាទ Juventus បន្ទាប់ពីអូខេជាមួយប៉ុកបាមិនទាន់ប្រកាសផ្លូវការតែត្រឡប់ទៅវិញទេណាបាទតែអូខេគ្នាហើយអូខេលើតម្លៃតម្លៃប្រាក់ឈ្នួលអីហើយតែមិនទាន់ប្រកាសជាផ្លូវការទេបាទតែជាប្រហែលថ្ងៃទៀតឬក៏ខែក្រោយគេប្រកាសយើងមិនដឹងទេបាទដាច់ខែនេះគាត់ថាបានបាទហើយDi Maria នេះគេសង្ឃឹមថាជាកីឡាករទី2ដែល Juventus នាំចូលបាទដែល Juventus អាចនាំចូលនៅក្នុងរដូវកាលនេះបាទកាលនោះ Di Maria ក្លឹប PSG ទិញទៅពី Man U ក្នុងតម្លៃ63លានអឺរ៉ូណាស្មើនឹង44លានផោនបាទឥឡូវនេះ Juventus យកដោយមិនមានតម្លៃផ្ទេតែក៏កីឡាករចាស់ហើយដែរបាទ34ឆ្នាំហើយតែនៅប្រទេសអាសង់ទីនគាត់នោះក៏មានក្លឹបមួយចំនួនរងចាំគាត់ដែរបាទក៏មានក្លឹបមួយចំនួនរងចាំគាត់ដែរតែក្លឹបនៅអឺរ៉ុបធំដែរនៅចង់បានគាត់ចឹងមានរឿងអីគាត់ត្រូវទៅនោះបាទដូចជា Fernandinho អីមានក្លឹបខ្លះនៅអង់គ្លេសដូចជា West Ham អីចង់តាក់ទងគាត់ដែរតែគាត់ទៅលេងនៅ Paranesi បាទឥឡូវព្រមព្រៀងគ្នាហើយនៅ Atletico Paranesi របស់ប្រេស៊ីលបាទ Luis Suarez ក៏ដូចគ្នាអនាគតរបស់ Luis Suarez យើងឃើញថាក្លឹប River Plate របស់អាសង់ទីនតាក់ទងគាត់យកទៅដែរព្រោះគាត់ free agent ឥឡូវនេះតាក់ទងគាត់យកទៅដែរដើម្បីជំនួសកន្លែងរបស់ Julian Alvarez ដែល River Plate បានលក់មក Man City តែ Luis Suarez គាត់បានប្រាប់សារព័ត៌មានហើយថាគាត់ចង់បន្តផ្សងព្រេងអាជីពរបស់គាត់នៅអង់គ្លេសបន្តនៅអឺរ៉ុបបន្តទៀតបាទក្លឹបណាក៏បានដែរនៅអឺរ៉ុបបន្តទៀតឌីបាឡាខ្ញុំតែនិយាយឲ្យមិញឯងប្រូបាទឌីបាឡាតែនិយាយឲ្យមិញទេបាទមានរៀលមួយទៀតចូលរួមប្រជែងជាមួយ Inter ព្រោះការចរចាជាមួយ Inter អត់ទាន់បានជោគជ័យផងបាទនិយាយរួមទៅកីឡាករដែលចង់លេង World Cup ឆ្នាំនេះមិនថាចាស់មិនថាក្មេងត្រូវក្លឹបលេងក្លឹបនៅប្រទេសណាក៏ដោយបាទឲ្យតែបានលេងជម្រើសដំបូងបាទកុំទៅមើលទៅកុំទៅអង្គុយមើលហើយដោយ Dani Alves ហ្នឹងគាត់បញ្ចប់កិច្ចសន្យាជាមួយបាសេហើយអត់មានក្លឹបលេងទេតែគាត់បាសេតាមពិតមុនដំបូងចង់ទុកគាត់ឲ្យលេងបានកន្លះឆ្នាំទៀតទៅដើម្បីឲ្យគាត់លេងមានក្លឹបលេងអញ្ចឹងទៅជំនឿជាតិហៅគាត់នៅប្រេស៊ីលហៅគាត់តែទោះបីអត់មានក្លឹបលេងក៏ជំនឿជាតិប្រេស៊ីលទុកកន្លែងឲ្យ Dani Alves ដែរបាទពួកគាត់ជាជើងចាស់បាទគាត់លេង
ត្រូវណាសងតង់ណាបាទទាំងជំរឿជាតិទាំងក្រុមអាជីពបាទមិនយូរនិយាយហើយអ្នកចូលមកក្រោយចាំស្ដាប់ឡើងវិញណាបាទអូខេមួយទៀតគឺពាក់ព័ន្ធទៅនឹងរឿង Dembele របស់ Barcelona Dembele នេះផ្លូវចេញដូចជាអស់ផ្លូវហើយបន្ទាប់ពី Chelsea បន្ទាប់ពី PSG អីស្ងាត់ស្ងៀមលេងតាក់ទងគាត់ទៅហើយនឹងJuventusដំបូងថាតាក់ទងគាត់ទៅដែរប៉ុន្តែ Juventus គេបានfree ដូចជា Di Maria ទៅគេក៏លេងតាក់ទងគាត់ទៅឥឡូវនេះគាត់ពងរកផ្លូវចរចាប្រាក់ឈ្នួលថ្មីបាទជាមួយនឹង Barcelona offer ឲ្យគាត់ប្រាក់ឈ្នួលហ្នឹងថាព្រមឲ្យគាត់ចង់សុំឲ្យគាត់កុំយកច្រើនដូចមុនបាទកាត់ភាគរយខ្លះទៅនៃប្រាក់ឈ្នួលគាត់ប៉ុន្តែ Dembele គាត់អត់ព្រមបាទព្រោះគាត់ចង់បានប្រាក់ឈ្នួលខ្ពស់បាទតែឥឡូវនេះគាត់រកផ្លូវចេញមិនឃើញតែគាត់ពងចរចាជាមួយនឹងបាសេវិញហើយបាទរឿងនៅបន្តទៀតនេះតែក៏មិនទាន់មានតម្រុយដែរថានៅឬក៏មិននៅបាទអត់ទាន់មានតម្រុយថានៅឬមិននៅទេគាត់ថាគាត់នឹងសម្រេចចិត្តពីអនាគតរបស់គាត់នៅក្នុងសប្តាហ៍នេះតែម្ដងបាទឥឡូវនឹងភ្នាក់ងាររបស់គាត់លោកមូសាស៊ីកូហ្នឹងហើយនឹងបាសេកំពុងតែចរចាគ្នានៅថ្ងៃនេះបាទបន្ថែមទៅលើការចរចាពីមុនដែលមានស្រាប់បាទដើម្បីបន្តកិច្ចសន្យាបន្ថែមបាទហើយយើងឃើញថាតាមឲ្យដឹងពីភ្នាក់ងាររបស់ Dembele ថា Dembele នឹងឲ្យដឹងអំពីការសម្រេចចិត្តរបស់គាត់ថាចេញឬក៏នៅបន្តជាមួយបាសេនៅត្រឹមសប្តាហ៍នេះតែម្ដងបាទឥឡូវថ្ងៃច័ន្ទថ្ងៃអង្គារបាទយើងញ៉ាំអ៊ុតមើលទៅមួយសប្តាហ៍ហ្នឹងតែយើងដឹងតំណែងថា Dembele នៅឬក៏ទៅបាទលោកអាគូខ្ញុំនិយាយមុននឹងហើយថាគាត់នឹងទៅអ៊ីតាលីនៅសប្តាហ៍នេះដែរដើម្បីពិនិត្យសុខភាពបាទបានត្រូវរើគ្នាថ្លៃឈ្នួលថ្លៃផ្ទេថ្លៃខ្ចីជើងមួយ Chelsea ហើយបាទ8លានអឺរ៉ូបាទក្នុងមួយរដូវកាលបាទអញ្ចឹងគាត់ត្រូវទៅប្រទេសអ៊ីតាលីទៅទីក្រុងមីឡាននៅសប្តាហ៍នេះមិនទាន់ដឹងថ្ងៃណាគេថាតែសប្តាហ៍នឹងដែរអញ្ចឹងដើម្បី finalize ការងារខ្ចីជើងហ្នឹងបាទប្រធានបទមួយទៀតគឺពាក់ព័ន្ធទៅនឹងមិនជាប្រធានបទទេបាទពាក់ព័ន្ធនឹងចាមរ៉ាមបាទ Real Madrid ចាមរ៉ាម Real Madrid កំពុងតែបើកការចរចាខ្ចីយកខ្សែបំរើអន្តរជាតិប្រេស៊ីល Renier បាទមិន Real កីឡាករ Real បាទគឺ Renier បាទកំពុងតែក្លឹប2បាទប្រជែងគ្នាមួយ Benfica ហើយនឹង Dortmund ក៏សុំខ្ចីបន្ត Benfica នោះសុំខ្ចីដែរឥឡូវក្លឹបទាំងពីរនេះមានមួយអត់មានមួយបានហើយព្រោះទៅ Real បាទទៅ Real គឺអត់មានកន្លែងលេងទេអញ្ចឹង Real ឆ្នាំទៅឲ្យ Benfica ឲ្យ Dortmund តែឆ្នាំនេះ Benfica ថាសុំខ្ចីជើងម្ដងអញ្ចឹង Real បញ្ជូនចេញទៅទៀតបាទ Renier កីឡាកររបស់ Brazil ណា Arsenal អាប់ដេតថ្មីគឺ submit bid បាទដាក់សំណើដេញថ្លៃទៅអាហ្សាក់ឲ្យ35លានអឺរ៉ូ35លានផោនសម្រាប់តម្លៃផ្ទេកីឡាករ Lisandro Martinez បាទ Man U ក៏ចូលរួមប្រជែងដែរតែអាហ្សាក់ធ្លាប់បង្ហាញឲ្យដឹងថាសម្រាប់ Lisandro Martinez នេះអាហ្សាក់នឹងមិនលក់ទេតែឥឡូវលក់មិនដឹងតែគេចេះដាក់សំណើទៅឃើញថាគេលោតថាមិនលក់ដល់ពេលឃើញលុយច្រើនលក់បាទឥឡូវដាក់សំណើទៅទៀតហើយបាទ35លានផោនមានអឺរ៉ូទេមានលុយអឺរ៉ូលុយផោនបាទមួយទៀតគឺពាក់ព័ន្ធទៅនឹងJames Rodriguez បាទ James Rodriguez ដែលបានប្រកាសថានឹងចាក់ចេញបាទទៅចូលរួមជាមួយនឹងបាទមិនប្រកាសចាក់ចេញគឺគាត់ថាគាត់នឹងចាក់ចេញពីក្លឹបកាតាអារ៉ាយ៉ាន់ហើយគាត់ស្វែងរកក្លឹបនៅអឺរ៉ុបលេងវិញបាទអញ្ចឹង James Rodriguez នេះក៏នៅតែស្វែងរកដែរទោះបីជាមានក្លឹបនៅប្រទេសប្រេស៊ីល Botafogo បានតាក់ទងមកគាត់ក៏ដោយតែគាត់ថាគាត់អត់ទេគាត់អត់ទៅទេគាត់ចង់លេងនៅអឺរ៉ុបហើយលេងនៅអឺរ៉ុបនេះមានក្លឹប PSV ចចាមរាមថាគាត់នឹងទៅ PSV តែឥឡូវហ្នឹងពាក្យចាមរាមត្រូវបានបដិសេធដោយភ្នាក់ងាររបស់ James Rodriguez
តែមិនដឹងថាក្លឹបណាដែលគាត់ត្រូវទៅតែក្លឹប PSV ហ្នឹងគឺបដិសេធឲ្យក្លឹបហូឡង់ហ្នឹងបាទពួក PSV តំកីឡាករអាល្លឺម៉ង់បាទ Mario Götze ចេញបាទអញ្ចឹងហៅកន្លែងអ្នកជំនួស Mario Götze ហ្នឹងបាទអញ្ចឹង James Rodriguez ក៏អាចនឹងវិលមកលេងនៅអឺរ៉ុបវិញដែរតែអត់ដឹងថាក្លឹបមួយណាបាទពាក់ព័ន្ធរឿង Liverpool បាទ Liverpool ក៏មានចចាមអារាមថា Liverpool ចង់បាន Jude Bellingham របស់ Dortmund បាទដល់ Jude Bellingham នេះបើ Dortmund លក់មិនថោកទេបាទខ្ទង់រហូតដល់ទៅអាច release clause នោះ100 លានអឺរ៉ូណា100 លានអឺរ៉ូដូច្នេះ Liverpool នឹងងាកទៅរកកីឡាករ option ផ្សេងទៀតយកមកជំនួសបាទតែគោលដៅរបស់ Liverpool លោក Jurgen Klopp គាត់ចង់បានហ្នឹងគឺកីឡាករ Jude Bellingham ហ្នឹងហើយបាទតែ Jude Bellingham នេះ Dortmund ដាក់លក់ហើយបាទបើសិនជាចេញមែន release clause 100 លានអញ្ចឹង Liverpool អាចបែរគោលដៅទៅរកកីឡាកររបស់ក្លឹប RB Salzburg គឺខ្សែបម្រើក្រូអាតដែលគេហៅថា New Luka Modric ថ្មីគឺមានឈ្មោះថា Luka Susic របស់ក្លឹប RB Salzburg បាទបើសិនជាទិញ Jude Bellingham អត់បានហើយមួយវិញទៀតក្លឹប Juventus នៅអ៊ីតាលីក៏ដោយសារតែ Naby Keita កីឡាករអន្តរជាតិរបស់ហ្គីនីនេះក៏មិនធានាថាអាចនៅ Liverpool បានដែរដោយសារតែ Juventus នោះក៏ដាក់សំណើមកទិញពី Liverpool ដែរណាហើយ James Milner តកិច្ចសន្យាឲ្យថ្មីមួយឆ្នាំទៀតប៉ុន្តែគាត់ចាស់ហើយណាអញ្ចឹង Liverpool ត្រូវខ្សែបម្រើកណ្ដាលហ្នឹង Jude Bellingham Luka Susic បាទគឺជាកីឡាករពីររូបដែលបាទ Luka Susic តែអាយុ19ឆ្នាំឯងកីឡាករខ្សែបម្រើគេហៅថា Luka Modric ថ្មីរបស់ក្រូអាតបាទលេងនៅ Salzburg ហើយលោក Jurgen Klopp ដោយបងប្អូនឃើញហើយការទិញដូរកីឡាកររបស់គាត់ដូចជាមិនសូវខុសទេសូម្បីតែ Minamino ដែល Liverpool ទិញបានពី Salzburg ហើយ Liverpool លក់បាទ Liverpool លក់ចេញទៅវិញហ្នឹងក៏បានចំណេញ10 លានដែរបាទលក់ទៅឲ្យម៉ូណាកូបាត់ហើយនោះគឺចំណេញ10 លាន18 លានទិញមកតែ8 លានលក់បាន17 18 លានបាទអញ្ចឹងចំណេញជិត10 លានគួរជាស្រេចឥឡូវនេះបានមើលឃើញយុវជនរបស់ក្រូអាត Luka Susic នឹងទៀតបាទហើយរឿងសាឡាដែលថាចាក់ចេញ shock news ថាសាឡាចង់ចេញហ្នឹងគឺបាត់ស្ងាត់ទៅវិញហើយបាទសាឡាបើសិនចេញក៏មិនចេញនៅរដូវក្តៅនេះដែរបងប្អូនបាទព្រោះកិច្ចសន្យារបស់គាត់ជាមួយនឹងLiverpool នឹងមានឡើយទេបាទបើខ្លាចតែ Liverpool ទៅទិញបានកីឡាករណាមកជំនួសគាត់កន្លែងគាត់ហ្នឹងអានឹងមិនដឹងទេតែបើសិនអត់ទេគាត់មិនចេញទេបាទ Liverpool ក៏មិនលក់ចេញឥឡូវនឹងដែរអាចរដូវកាលក្រោយនៅពេលកិច្ចសន្យាគាត់ចប់នៅខែមិថុនាឆ្នាំ2023អានឹងគាត់ស្វែងរកការចាក់ចេញខ្លួនឯងហ្នឹងបាទញូកាសលក៏បាន2នាក់ដែរណាញូកាសលបានអ្នកចាំទី Nick Pope ពី Burnley 1ហើយព្រឹកមិញនេះប្រកាស Sven Botman ទិញបាន37 លានផោនពី Lille បាទដោយមិនទាន់ប្រកាសផ្លូវការទេតែ Here we go របស់ Romano គាត់បានចុះផ្សាយហើយបាទអញ្ចឹង Newcastle បាន2នាក់បាត់ហើយតែកីឡាករបារាំង Ekitike យុវជនរបស់ក្លឹប Reims ហ្នឹងដូចជាដកថយវិញបាទអត់បានទេព្រោះ PSG PA នោះគេកំពុងតាមគៀកដែរបាទគេមានលុយដែរហើយក្លឹបធំជាង Newcastle ក្លឹបមាន Champions League Divock Origi របស់ Liverpool ក៏ចេញហើយបាទទៅចូលរួមជាមួយ AC Milan បណ្ឌិតសុខភាពអីរួចរាល់ហើយរងចាំការប្រកាសជាផ្លូវការ Divock Origi មានក្លឹបច្រើនណាស់ដែលតាក់ទង Divock Origi ក្លឹប Villarreal បាទក្លឹប Dortmund ក៏តាក់ទងដែរតែគាត់ថាគាត់ចង់ចូលរួមតែមួយជាមួយនឹង AC Milan តែប៉ុណ្ណោះបាទអ្នកចាំទី Zach Steffen របស់Man City នឹងចាក់ចេញហើយអ្នកចាំទីអាមេរិកណាជំនួយជាអាមេរិកតែអត់ដឹងទៅក្លឹបណាទេព្រោះ Man City ទិញបានអ្នកចាំទីមកជំនួសរួចហើយគឺ Ortega បាទពីក្លឹប Bielefeld នៅប្រទេសអាល្លឺម៉ង់បាទ Chelsea មាន option មួយទៀតជំរើសមួយទៀតសម្រាប់ខ្សែការពារកណ្ដាលគឺខ្សែការពារ Brazil របស់ក្លឹប Torino គឺ Bremer បាទតែ Bremer នេះមិនមែនមានតែ
Chelsea ទេគឺ Spurs បាទក៏ចូលរួមទិញដែរពី Club Torino បាទ Gleison Bremer តែគាត់ថានេះគឺជា option ទី2ទី3បន្ទាប់ពី Ole Kunde និង Matthijs de Ligt ទេហើយ Milan Skriniar ហើយ Bremer នេះគឺគាត់លេងឡើងកូដប្រហែលឆ្នាំហើយនៅអ៊ីតាលីចង់ទិញយកគាត់ដូចជា Inter ដូច Roma ចង់បានគាត់ដែរតែទិញអត់បានបាទ Gabriel Jesus តាមធ្វើតេស្តសុខភាពផឹកមិញជាមួយនឹង Arsenal ក្រុងនឹងប្រកាសជាផ្លូវការបាទបាទ Chelsea ជាមួយ Dembele បាទ Dembele ជាមួយនឹង Barca ពងនឹងសម្រេចអនាគតនៅក្នុងសប្តាហ៍នេះហើយ Chelsea ក៏អូខេមិនអូខេ Chelsea ប្រកាសថាមិនទាន់បោះបង់ចោលការតាមបញ្ចេញទិញ Dembele ទេប៉ុន្តែយើងមកដល់ពេលនេះអត់ទាន់ឃើញថាពួក Dembele គាត់ដាច់កិច្ចសន្យាគាត់មិនមែនកីឡាករជាប់កិច្ចសន្យាទៀតណាអញ្ចឹងបើគាត់ចាក់ចេញទាំងអត់មានតម្លៃផ្ទេតែគាត់អត់ទាន់ដឹងថាគាត់ត្រូវនៅឬក៏ត្រូវទៅក្លឹបរងចាំគាត់មាន Chelsea មាន PSG ធ្លាប់ឮសូរតែឥឡូវនៅសល់តែ Chelsea មួយទេបាទនៅ EA នឹងរងចាំបាទអញ្ចឹងបើសិនទៅ Chelsea ក៏មាន Champions League នៅ Barca ខ្លួនឯងក៏មាន Champions League បាទបាទ Raheem Sterling ភាគរយខ្ពស់ក្នុងការចាក់ចេញបាទ Man City មាន Julian Alvarez អញ្ចឹងគេអត់ទុកកូនជើងគ្នាទេ Haaland ផង Alvarez ផងបាទហើយ Calvin Phillips ទៀតគេទិញមកក្នុងបាទទិញមកពី Leeds អូខេគ្នាអស់ហើយបាទ Calvin Phillips ចាំតែប្រកាសផ្លូវការបាទ Zlatan ដូចជានៅ AC នឹងទៀតណាបាទDi Maria អត់បានលេង World Cup ខ្ញុំអត់ច្បាស់ដែរបើសិនជាគាត់អត់មានក្លឹបលេងក៏ពិបាកដែរ World Cup ប៉ុន្តែសម្រាប់ Di Maria នេះគេហៅថា veteran ដូច Messi អញ្ចឹងបើសិនជាគាត់នៅលេងបានគាត់និយាយរួមយុទ្ធនាការជំរុញ World Cup កន្លងទៅអាហ្សង់ទីនឡើងមកវគ្គចុងក្រោយនៅកាតាចុងឆ្នាំហ្នឹងគឺគាត់លេងល្អណាស់បាទជាមួយ Messi បាទអញ្ចឹងបើសិនជាអត់រើសគាត់ជាប់ជំរឿជាតិទេគឺជារឿងគួរឲ្យសោកស្ដាយបាទតែខ្លាចគាត់អត់ក្លឹបលេងតែអត់ក្លឹបលេងពិបាកជាប់ដែរហ្នឹងណាបាទព្រោះគាត់ដាច់កិច្ចសន្យាមក PSG ហើយអញ្ចឹងគាត់ត្រូវរើសក្លឹបមួយឲ្យបានមុនរដូវកាលមុន World Cup ចូលមកបាទ De Jong និយាយហើយ Man U និយាយហើយ Chelsea ក៏និយាយហើយដែរ bro បាទWorld Cup លេងខែ11បាទចុងខែ11និយាយពីចៅ Felix អត់មានអ្នកណាទិញណាដូចទេនៅ AT ដដែលបាទអត់មានចង់ចេញតាណាតន័យទេហើយក៏មិនមានចោះចាំអារម្មណ៍តាណាតន័យដែរបាទជាសុករាជសំណួររបស់ជាសុករាជNeymar ក៏អត់មានទៅណាដែរបាទភ្នាក់ងាររបស់គាត់លោក Wagner Ribeiro ទោះបីមានចចាមអារម្មណ៍ថាគាត់ចង់ថា PSG ចង់លក់គាត់ហើយ Chelsea ចង់បាននេះក៏ដោយប៉ុន្តែលោក Wagner Ribeiro គាត់ថានៅពេលនេះ Neymar គឺជាកីឡាករដែលនៅជាប់កិច្ចសន្យាជាមួយនឹង Neymar ជាកីឡាករជាប់កិច្ចសន្យាជាមួយ PSG នៅឡើយគាត់ចង់ឈ្នះ Champions League មួយ PSG នៅឡើយដូច្នេះកុំសួររឿងដោះដូរទិញតាណាទៅណីទោះបី PSG ប្រកាសហ្នឹងគឺជាឯកតោភាគីទេសំខាន់ Neymar គឺគាត់ក៏មិនទាន់ដាច់កិច្ចសន្យាហ្នឹងភ្នាក់ងាររបស់ Neymar អញ្ចឹងណាបាទចុងក្រោយបំផុតនេះគឺ update ចុងក្រោយបំផុតហើយសុនអាចទៅរៀល Madrid អត់ទេចចាមអារម្មណ៍ទេរឿងសុនទៅរៀលបាទអត់មានទេបាទមិនជាព័ត៌មានមួយដែលមិនអាចយកជាការបានបាទ Leeds បាន 3 នាក់ហើយជាបឋមហើយនឹងក្រុងចេញ 2 នាក់ Leeds គេនឹងលក់កីឡាករ 2 នាក់ចេញហ្នឹងគឺ Rafinha និង Calvin Phillips ហ្នឹងគេសង្ឃឹមថាបានជាង 100 លានអឺរ៉ូបាទហើយយកមកទិញកីឡាករមកបរិងក្រុមបាន 3 នាក់រួចទៅហើយ Brandon Aronson Rasmus Christensen អាមេរិកមួយខ្សែបម្រើខ្សែការពារស្ដាំមួយគឺ Denmark ហើយនឹងមួយទៀតខ្សែបម្រើអេស្ប៉ាញ Marc Roca ពី Bayern ហើយបើសិនជាលក់បាន Calvin Phillips នឹងហើយនឹង Rafinha ហ្នឹងប្រហែលជាគេចាយលុយទៅទិញថែមទៀតអញ្ចឹងណាបាទបើអត់ទិញកីឡាករចូលទេឆ្នាំក្រោយកាន់ពិបាកព្រោះយើងឃើញថាឆ្នាំទៅ Leeds លេងប៊ីតានឹងធ្លាក់ហ្នឹងបាទ Leeds លេងប៊ីតានឹងធ្លាក់បាទទប់ខ្លួនមិនចង់ជាប់អញ្ចឹងឆ្នាំក្រោយនេះតែសំខាន់កីឡាករដ៏ល្អពីររូបរបស់ខ្លួនចេញទៀត
តែបើមិនលក់អត់មានលុយទិញបាទសុខចិត្តលក់ចុះបានលុយច្រើនយើងទិញអាល្មមមកពង្រឹងក្លឹបខ្លួនឯងលុំនៅនឹងឲ្យវានឹងឲ្យឈរជើងនឹងបានសិនបាទក៏ល្អមួយយ៉ាងដែរមីណាមីណូទៅម៉ូណាកូហើយ Hurricane បន្តនៅ Spur អត់ចេញទេបាទអត់មានព័ត៌មានថាគាត់ចង់ចេញឬក៏ក្លឹបណាចង់បានគាត់ទៀតទេមកដល់ពេលនេះបាទស្លានតាន់នៅ AC Milan បាទអ្នកសួរស្លានតាន់អត់មានទៅណាទេស្លានតាន់ចាស់ហើយអត់មាននឹងទៅណាទៅណីទៀតទេបាទឲ្យតែ AC ទុកកន្លែងគាត់លេងហ្នឹងទៅបានហើយបាទមីឈូអតីតកីឡាកររបស់ Swansea គាត់កីឡាករអេស្ប៉ាញបាទឥឡូវដល់ណាដល់ណីឯងមីឈូហ្នឹងបាទមីឈូហ្នឹងក៏ល្អដែរណាបាទការលេងនៅក្លឹបបាទ Swansea ហ្នឹងខ្លាំងណាបាទមីឈូឥឡូវហ្នឹងគាត់ដូចជានៅ Rayo Vallecano បាទមីឈូនៅដូចបញ្ចប់អាជីពបាត់មីឈូនោះគាត់របួសពេកវ័យ36ឆ្នាំគាត់បញ្ចប់អាជីពត្រឹមក្លឹប Real Oviedo បាទគាត់បញ្ចប់អាជីពត្រឹមក្លឹប Real Oviedo បាទល្អណាកាលនៅក្លឹប Swansea ហ្នឹងខ្ញុំចាំបានដែរបាទមីឈូ Fati អត់ទៅណាទេគឺនៅបាសេហ្នឹងហើយបាទអានស៊ូ Fati អត់មានចេញអត់មានចូលអត់មានអីទេបាទសាឡាក៏អញ្ចឹងដែរបាត់វិញជាចាំបារាមថាគាត់នឹងចេញហ្នឹងគឺបាត់ទៅវិញហើយដូចខ្ញុំនិយាយអញ្ចឹងគឺបើសិនជាចេញឆ្នាំក្រោយមិនឆ្នាំហ្នឹងទេព្រោះ Liverpool អត់មានអ្នកណាមកជំនួសកន្លែងគាត់ផងបាទMariano Diaz របស់ Real នៅ Real ដដែលអត់តន់ចេញទេប៉ុន្តែ Luka Jovic កំពុងតែចរចាទៅ Fiorentina បាទ Mariano Diaz ហ្នឹងអត់ទៅណាបាទអាណិតគាត់ដែរនិយាយទៅគាត់ពងឡើងជើងលេងនៅលីយ៉ុងសុក Real ទៅយកមកវិញបាទ Real យកមកវិញមានស្អីគ្នាមានបានដែរអត់ឲ្យគ្នាលេងហ្នឹងបាទឥឡូវនៅ Real អត់ទាន់មានចេញទៅណាផងបាទបើសមត្ថភាពរបស់គាត់នេះបើសិនជាមកត្រឹមលីតត្រឹមអីហ្នឹងអស់ទាស់នេះបាទលីតចាយតែ10លានជាង20លានទិញយកគាត់មកខ្សែប្រយុទ្ធមកមួយទៀតមកអូខេបាទតែសំខាន់ Real អត់លក់ទៀតហ្នឹងហើយគាត់អត់ចង់ចេញគាត់ចង់នៅដេកស៊ីប្រាក់ខែនៅ Real ហ្នឹងកីឡាករខ្លះអញ្ចឹងអត់មហិច្ឆតាអត់ធំពិបាកដែរបាទអត់ចង់ចេញទៅណាចង់ស្រួលតែបើគាត់កីឡាករខ្លះអត់បានលេងអញ្ចឹងគាត់ទៅទីចេញហ្មងបាទគាត់ចង់បានកន្លែងលេងហ្មងទៅបីក្លឹបទៅក្លឹបធំតែ Mariano Diaz នេះអត់ស្ងាត់ឈឹកអត់លឺសូថាចង់ទៅលីយ៉ុងវិញចង់ទៅនេះចង់ទៅនោះអត់ហ្មងបាទមិនដឹងយ៉ាងម៉េចបាទហើយគាត់ពងនៅពេញកម្លាំងពេញអីលេងដែរហ្នឹងមិនមែនថាគាត់អន់ធ្លាក់ជើងធ្លាក់អីណាបាទគាត់ថាគាត់មិនដល់គេនៅ Real តែក្រៅពី Real ឃើញនៅលីយ៉ុងលេងល្អទាំងអីបាទចុះខាន់ជែមនៅនេះនៅតកែវយើងនេះបាទMan U កីឡាករម៉ាឡេស៊ីហ្នឹងជាខ្សែការពារស្លាប់បាទដូចជាខ្សែការពារស្លាប់តែម៉ាឡេស៊ីហ្នឹងដូចជាចរចាត្រូវរើភាគលក្ខខណ្ឌគ្នាច្រើនហើយជាមួយនឹងបាទជាមួយនឹងក្រុមលីយ៉ុងតែលោក Erik ten Hag ហ្នឹងគាត់ចេះតែចង់យកមកកាត់មុខកាត់មាត់ដោយសារតែកីឡាករហ្នឹងកីឡាករហូឡង់ហើយគាត់គ្រូហូឡង់ស្រាប់ហ៎ហើយកីឡាករហ្នឹងគាត់ធ្លាប់ឃើញជើងលេងកាលនៅ Feyenoord ឆ្នាំទៅបាទChelsea នៅទេមិនទាន់បានទេប្រូបាទ Chelsea មិនទាន់បានទេខ្ញុំគាត់ថា Man U គាត់ត្រឹមត្រូវដែលអត់លក់កីឡាករសំខាន់គឺអាឃ្លោកបាទលបងឃ្លោកហ្នឹងគឺគាត់ Man U លោក Erik ten Hag ប្រកែកទៀតបាសេសុំឲ្យ Man U ឲ្យ Harry Maguire មកខ្លួនហើយយកDe Jong ទៅហើយបងលុយកាត់កងគ្នាតាមនឹងទៅតែ Man U អត់លក់បាទ Man U អត់លក់អញ្ចឹង Man U សឿងដែរណាបាទមិនសឿងទេនឹងគ្រូហើយយើងឃើញថាហេតុអីបានលោក Erik ten Hag មើលឃើញពីចំណុចល្អរបស់ Harry Maguire អញ្ចឹងយើងភ្នែកយើងធម្មតាយើងមើលឃើញទេបានន័យថាគ្រូគាត់មើលឃើញគ្រូលោក Gareth Southgate របស់ក្រុមជំនឿជាតិអង់គ្លេសក៏គាត់មើលឃើញឥឡូវ Erik ten Hag ក៏គាត់មើលឃើញហើយការជំនាន់លោក Ralf Rangnick នៅគាត់ដាក់លេងសឹងរាល់ការប្រកួតដែរតែអត់ចុងក្រោយនឹងប្រហែលប្រកួតទេបាទអញ្ចឹងយូរទៅយើងអ្នកមើលនេះបានន័យថាភ្នែកយើងមិនល្អដូចភ្នែកគ្រូទេណាបាទកុំទុកចិត្តលើភ្នែកខ្លួនឯងពេកបាទ Sven Botman គឺទៅយូកាសលហើយណាលេងចេញពី Lille ទៅយូកាសលហើយ
อยู่ซอบ้านปีเนี่ยไออยู่ซอลบติงบ้านกลาโกนะได้ก้อนซื้อยาทำมีพยาตาทมจังเลยเปลี่ยนทมให้กลุ่มปงลิโลได้คือก็เตอร์โจรุมอยู่ซอเซนเตอร์ก็ละออดได้và thời mà là xia nó hay check mà thằng đi giống kia bùng cho cha đó kia bùng cho cha chật trơ đơ kia đi hỏi ai với tớ cặp và Malaysia nó sai cà phê đam mà Malaysia đừng có bữa menu tinh bán nó cứ vô mà chừng nua văn bisaka đó với toàn ban lụi tranh từ club na ban thì bà mà nè bên nơi mùi ly phum to tiết lọ làm tay tơ ly nhà bà doán chọc hỏi nơi mấy bữa phẹt khai có tịnh bà còn nơiประมาณ năm phèm liên pound chiêng này từ bà xế từ bà dớn ban pi tận đọc liên pound chiêng mà không mà rời cả chiêng đọc pi liên pound hay mà nếu nhầm cho con ban nuôi sớm phụ con chui nhẹ cro bà còn được chui chỉ chôn bọn sen gá lọ nhẹ cro nơi sọc còn ái có đó có tha con mình tinh như riêng phơ là ri con mình tinh như ca bôi giấy thế con xong là thơ là riêng hay năng mình ti pet hay năng chui không mấy trong lấy bao tọt ở ban áp vọt luôn ban là o được quạt từ bộ quạt top cro cho ai đây dân lui bộ quạt mình tầm lấy nè còn mình vô từ chia trao lương được bỏ ở từ giỏi xong phải đi chung một tỷ nè mà page Romano có update tại là hốt nó hay trong mưa tại là hốt đăng đài hướng Lukaku hướng ấy cứ còn update trong crowd kia này bà Malaysia nâng menu hijack bà boom này nữa exclusive bà chẳng Olympic ly giống prom priên khniếp toàn mót ca bị ngày sọc và lòng tơ sạp đà muốn nâng pin đọc liên pound bộ add-on 3 liên đọc 5 liên poundแต่ก่อนน่ะตัวมอดนะเอามีจอกcáiสัญญาจะเพลการลีเละซอยตีจุ่มมวยหนึ่งโอลิมปิกลียองหนึ่งเฮ้ยแล้วนี่เมนูดาวโจเมาส์กัดหมกกัดมอดเก๋อันนั้นเรียกนะท่าเก๋ปุ่งจอจานี่ติงเตียนี่ยังดาวโจเมาส์บ้องอันนั้นเอาถือไล่ยำติงยังอันนั้นเรียกนะเนี่ยเมนูบ่าคือเมนู now in talk with Feyenoord for an higher fee and also trying to convince the player chẳng menu nó bênนี้mình toàn tinh ban tê bàn tay trôi mốc chê rồi có chọc vô thì hay là chọc cắt mục bà được nhầm vậy mình chẳng nó chỉ bỏ miền rồi bỏ Romano nè Romano tranh update trong crowd kia mình phật bà hơi với đại sầm khăn nó cứ vì số thoáng tha Malaysia ní có chỉ môi những để giống nè nghe room kia nè nghe là bao Malaysia nè nghe là bao giống cứ nè nghe tại mùi chẳng nghe số mình tên cho cha cho mùi nè nghe mùi nó tinh vô là có pi về thôi bà vì ai lo đài tên toàn bán á toàn menu toàn tinh ban thì còn là vùng cho cha bà còn là có lúc đai trâu nó ca cắt một ly dòng bà Ozil là nơi phơi nốt nơi phơi bạch bà ta là mình đang có tranh nơi thế nơi phơi bạch đang láo vậy bro và vây giam sắp 3 năm này hỏi Ozil này có khuyên con nó thua sầm bám này bà con là co là miền chất sập thua này bà Ozil này bà còn nơi phơi bạch bảo Tuki đang láo vậy bà Ares nâng châu nâng nu nè mới là nó chuyện Ares nâng nu nè nâng Ares nó đôi chưa nằm bán nó có xe so không ai mà chừng nhưng các khai rạp vì sáng nhưng mình tha nhưng ní nè buổi mua cái lá coi buổi con xe không ai mà nhưng ăn bay phì đây nè đi phun vậy thôi mọi người nữa Evanison bỏ Porto cho cha mà ram tê hay tầm rong quát nhom dong vậy thay vô mau lên nơi menu còn toàn ai chui menu ban đây bà tầm rong quát cứ nơi stir lão với Evanison bà ban tầm lên những nông ly ok mà còn ai từ lên nơi club có tơ Porto nó lo rồi bà tay có thử bằng răng con phiêu quát bị tiệt bà mà menu còn toàn ai chui ban này còn men đo David Nunes hay thế Evanison bà
Christmas មកបាសេវិញអត់មកទេបាទ Christmas គឺបាសេឲ្យនៅ AT នឹងតទៀតតែ AT យកបាន Acel Witzel ខ្សែបំរើអន្តរជាតិ Basic មួយពី Dortmund ដាច់ពីសន្យាបាទ Greenwood ឥឡូវពងតវ៉ាផ្លូវច្បាប់ទៀតហើយបាទហើយនឹងអាចនឹងឲ្យស្ថិតនៅក្រៅឃុំគេហៅថាគាត់ជាប់ទោសតែជាប់ទោសក្រៅឃុំហ្នឹងគេបន្ថែមគេ extension គេបន្ថែមទៀតអីតែនៅតែជាប់ទោសតន់ឡើយតែនៅក្រៅឃុំបាទអត់នៅក្នុងឃុំទេតែគាត់ជាប់ក្រៅឃុំឥឡូវខាងផ្លូវច្បាប់ហ្នឹងគេប្រាប់មកគេបន្ថែមឧទាហរណ៍ថាឥឡូវគេដាក់នៅក្រៅឃុំហ្នឹងរយៈពេលប្រហែលខែឥឡូវអាខែដែលគេដាក់មុនហ្នឹងវាផុតឥឡូវគេបន្តទៀតឲ្យជាប់នៅក្រៅឃុំបន្តទៀតរឿងរបស់ Greenwood បាទ Richarlison មាន Spur បាទ Spur ចាប់អារម្មណ៍ដែរ Spur ចង់ដូរ Richarlison ជាមួយនឹង Harry Winks បាទចង់ដូរគ្នារវាង Harry Winks មួយ Richarlison តែអត់មានការឆ្លើយឆ្លងទេបាទ Richarlison បើសិនជាគាត់ទៅ Spur គាត់បានលេង Champions League ណាបាទ Spur មានកៅអី Champions League ឆ្នាំក្រោយ Dybala និយាយហើយបាទ Dybala ពងចរចាហើយចាំរាមចុងក្រោយគឺមួយ Real បាទ Real ចង់យកទៅជំនួស Marco Asensio ដែលចង់ចេញ Newcastle ទិញបាន2បាទ Nick Pope 1ហើយនិង Sven Botman 1 Bale ទៅអាមេរិកហើយ Los Angeles FC បាទ James នឹងវិលមកវិញនៅលេងនៅលីកអឺរ៉ុបតែមិនដឹងលីកមួយណាក្នុងចំណោមលីកកំពូលទាំង5ហ្នឹងអាចមានមួយបាទ Fulham អីឬមួយក៏ West Ham អីទិញយក Bale ទិញយក James Rodriguez ល្អដែរតែអត់មានអ្នកណាទិញមិនដឹងមិនMariano Diaz ឈ្នះ Champions League 4ដោយមិនបានបញ្ចេញស្នាដៃទាំងអស់តែឈ្នះ4គ្រឿងឡាក៏ខ្លះចឹងបាទនៅតែពីក្រោយមានឈ្មោះឈ្នះ Champions League គេដែរអូខេមើលទៅដូចជាសំណួរអស់ហើយបងប្អូនខាង YouTube ម្ដងមកសុំអាវហ្នឹងគេទៅមកឲ្យខ្ញុំទៅឲ្យគេបន្តមិនកាត់អាវហ្នឹងគេទៅមកឲ្យខ្ញុំនេះលោកខាច់មកការ៉ាខ្ញុំអញ្ចឹងឲ្យតតកើទេប្រូបាយហើយរ៉ូណូចេញមែនយូអត់ដឹងដែរព្រោះជាចចាមអារាមទេរ៉ូណូចេញហ្នឹងណាបាទមិនដឹងគាត់ចេញឬក៏គាត់នៅទេអត់ច្បាស់បាទគាត់ថាចចាមអារាមប្រហែលថ្ងៃហ្នឹងគឺលេចលឺរឿងគាត់ហ្នឹងថាគាត់នឹងចេញគាត់ទៅរ៉ូម៉ាមួយជូសេម៉ូរីញ៉ូគាត់ទៅបាយយ៉ឺនបាទហើយគាត់ទៅអាចទៅប៉ូទុយហ្គាល់វិញបាទជាមួយនឹង Sporting Lisbon បាទហើយខ្ញុំគិតថាអត់ចេញទេឆ្នាំនេះគឺនៅតែគាត់នៅ Man U ដដែលទេបងឃើញសំណល់ចង់បានខ្សែការពារមកទៅនេះហ្នឹងហើយខ្ញុំនិយាយហើយបងប្អូនបាទពាក្យច្រើនខ្ញុំនិយាយគឺបកសំណួរបងប្អូនសួរតែអ្វីខ្ញុំនិយាយហើយអស់ហើយសំណួរខាងបងប្អូនយើងនៅក្នុង YouTube ក៏អស់ដែរបាទ Man U បានត្រឹម De Jong ឬខ្ញុំគិតថា Man U ទីផ្សារដូរនេះអាចបាន2នាក់ដែរអាចបានខ្ទង់2នាក់តែបើ2នាក់ហ្នឹង2ឬក៏3នាក់បាទឥឡូវម៉ាឡេស៊ីនេះគាត់ពងចរចា hijack គេហ្នឹងអាចបានដែរភាគរយដែរព្រោះម៉ាឡេស៊ីហ្នឹងគាត់ភ្នាក់ងាររួមគ្នាមួយ De Jong អញ្ចឹងបើបាន De Jong បានម៉ាឡេស៊ីហ្នឹងមកទាំងព្រមហើយអាចបានអង្គតូនីមួយទៀតក៏ថាបានតែអង្គតូនីតម្លៃផ្ទៃខ្ពស់ណានឹងបានទេណាបាទអង្គតូនីតម្លៃផ្ទៃខ្ពស់ណា AAC Cup សម្រាប់ក្លឹបវិសាខាគាត់ធ្វើបានល្អខ្លាំងបាទយើងលេងមិនគួរឲ្យជឿបាទក្លឹបបាលី FC ហ្នឹងមិនមែនជាក្លឹបអន់ទេណាក្លឹបខ្លាំងមួយក្នុងប្រទេសឥណ្ឌូនេស៊ីដែរបាទនិយាយរួមទៅគេដើរមុនយើងក្លឹបបាល់ទាត់នោះបាទប៉ុន្តែថ្ងៃមុនយើងស៊ីដល់ 5-2 បានន័យថាក្លឹបវិសាខាយើងនេះក៏គុណភាពមិនណយដែរបាទចូលក្នុងកម្រិត AFC Cup ហ្នឹងបើយើងប្រៀបទៅដូច Europa League អញ្ចឹងបើសិនជាយើងអាចលេងបានជ្រៅចូលវគ្គជ្រៅក្នុង AFC Cup យើងកុំថាដល់លើកពានយើងនិយាយបានជ្រៅហើយថ្ងៃមុនលេងមើលកាយ៉ា FC របស់ហ្វីលីពីនហ្នឹងហើយកាយ៉ា FC ហ្នឹងបានចូលទៅលេងប្រកួត Play-off
Champions League អាស៊ីបាទ AFC Champions League តែចាញ់ក្លឹបនៅអូស្ត្រាលីក្លឹប Sydney FC បានធ្លាក់មកចូល AFC Cup ហ្នឹងចូល AFC Cup ចាញ់យើងដែរ 2-1 បាទយើងទៅលុតBali FC ហ្នឹង 5-2 អញ្ចឹងបានន័យថាយើងជាកម្រិតក្លឹបមួយបណ្ដំប្រសងនៅក្នុងកម្រិត AFC ហើយនិង Champions League អាស៊ីហ្នឹងដែរអញ្ចឹងបានន័យថាបើសិនជាអាចចូលជ្រៅនៅក្នុង AFC Champions League AFC Cup យូរនឹងឆាប់ទេយើងនឹងអាចមានវត្តមាននៅក្នុង AFC Champions League បានណាបាទត្រូវមានសង្ឃឹមអញ្ចឹងបាទក្លឹបក្លឹបវិសាខាធ្វើបានល្អខ្ញុំអរសាទរចំពោះការប្រឹងប្រែងរបស់លោកមេចាណាគ្រូបង្វឹករបស់យើងរបស់វិសាខាហើយនឹងកីឡាករនៅក្នុងហើយកីឡាករខ្មែរយើងមួយគឺអុកសវណ្ណគាត់ធ្វើបានល្អបាល់ free kick ហើយនឹងបាល់ទាញទាត់គាត់ល្អបាទអុកសវណ្ណដោយសារបាទគាត់នឹងមានអនាគតភ្លឺស្វាងបាទកីឡាករមកពីខេត្តពោធិ៍សាត់បាទអញ្ចឹងវិសាខាខ្ញុំគិតថាថ្ងៃណាមួយនឹងអាចមានកៅអីចូលទៅAFC Champions League សូម្បីតែភ្នំពេញក្រោនលេងចាញ់ដល់តែលេងល្អមើលស៊ីមុនទៀតស៊ីក្លឹបសិង្ហបុរីនឹងមុនទៀតគេដាក់មកវិញ3យើងដាក់គេ2គេដាក់មកវិញ3បាទលេងល្អមើលតែមិនគួរ3 4ហ្នឹង3 4ឬ3 2នេះខ្ញុំភ្លេចបាត់ទៅអត់ចេញទេបាទរ៉ូណាល់ដូខ្ញុំគិតថាឆ្នាំហ្នឹងនៅ Man U រហូតតចប់កិច្ចសន្យាគាត់បាទព្រោះបើយឺនចាំមើលបើយឺនសិនបើសិនជាបើយឺនមានសញ្ញាវិជ្ជមានលក់ Lewandowski អាហ្នឹងគេលើបើយឺនគេបដូរអេយ៉ាប័តថ្មីតែបើយឺនគេថាគេអត់ទេអត់មានចង់បានរ៉ូណាល់ដូគេធ្លាប់ប្រកាសអញ្ចឹងហើយអញ្ចឹងចាំមើលបើយឺនឯរឿងបាទអរគុណអញ្ចឹងខ្ញុំនឹងមិនបន្តទៀតទេសម្រាប់ការ live ខ្ញុំបញ្ចប់ប៉ុណ្្នឹងហើយព្រោះសំណួរអត់មានអីថ្មីហើយក៏អត់មានការអាប់ដេតថ្មីដែរហើយបើសិនជាបងប្អូនចង់ទទួលការអាប់ដេតថ្មីគឺ follow page របស់ខ្ញុំបាទ page ពង live នេះនៅក្នុងបណ្ដាញសង្គម Facebook បាទនឹងមានការអាប់ដេតនៅព័ត៌មានថ្មីបាទសំខាន់ពាក់ព័ន្ធទីផ្សារដូរបន្ថែមទៀតបាទអញ្ចឹងថ្ងៃនេះសូមអរគុណសូមគោរពលាបាទបងស្ទើរស្រែកយំស្ដាយនាងមកមិនបានហាក់មកឲ្យអងចិនតាបងស្អាតណាស់តាពើនៅដល់ទីណាជាតិនេះតាធ្វើយ៉ាងណាបានរួមស្នេហាដូចក្នុងសូបិន